chẳng mang không chợt cho chị nhà ôn ấy là ó chơi mừng coi chào không sao sao pha đôn ta tam bất bìp chạm nhận thấy rồi bìp nâng cứ ôn tôi nơi chạm cho sầm này nó nị hai bàn chia cha bộ rán lục prà bìa thác cồn cháp cồn bìp chạp rương chạ chê chạ ai nâng máu mà phong tạc ní dương đòi vẹt để trời chặt ca lục rù để điền hai ở khiêm xong tâm lực camera xin chặt ca đấy tạ lập mà với nhận nhiên đòi vẹt kê chặt ca thử ai nà ngược chân từ mơ camera mơ ấy thế chà nà lực chan con lực tàu à nà lực tàu con lực tàu à nà chị liên con liên tàu chà anh phong muốn nó bị liên lửng ngật này tiệt còn chẳng ai anh chùi riêu chẳng ăn miền nà kê pra có thế nà chà nhóm cơ là tư vọt chuộc chạy dễ thế chạy dễ thế đầy thế tập bất năng ngay chúng nó mới nét đây đây trong trong giấy tới giấy tới thác trong nó hút đau ta thọt kê lui thọt cái ớt ban lui tệ trong thọt chẳng tới sao mà thọt một bút được chọn tất cả hào bọn đây hào chạy chồng anh mà chơi quê chơi tất cả bọn mình đã hào à già mà chơi về mình ấy bắt đầu chạy tất cả hào từ thời ấy nó thọt nó phong nữa ấy ya sao bọn thọt nó phong nghĩa tất cả mình thì này xong bây tại chào tất cả còn lúc dồn lòng bị tùm rong nắng đây ơi mẹ tê lục ta lục dê đã xa ta miên lục dê còn chơi từ vót còn xuyên cả bắn bà hai tới bà chạy ở cá hai ôi từ xuyên ở từ thọt lục dê xuyên cả bắn bắn ta lục rú mình bắn thọt lục dê xuyên cả bắn tê cứ có từ thọt chào dê chào có xuyên cả bắn chà đã bắn nhẹ đẹp trong trong thọt màu đi khi nông chất hạ ra tê rồi bỏ khi nông bát mình sâu chỉ trong thọt bà màn tê chà bà khi nông thơ đai anh chè đai mình có mình thọt ờ thmong thmong vừa ờ ca để khi ông thọt bần cái đấy thọt ôn ôn cái đấy nè cứ đầm bay nhăn sạch thì ôn ôn để khi ông thọt đấy u khi ông mau quát sắp tầm miên bong bong thọt khi ông phơi bon phơi tiết khi ông lo ta lực khác khi ông nằm kia mau phơi quát phơi bon đừng quát tiệt khơi là o ấy chẳng lực rú công chóp ắt thọt tề chả trời thọt chẳng tiệt to tiệt lực tật chặt ôn ôn ai mau quát lực tật chặt vậy vậy cột giang cứ phơi đầm bay tai lục ta lục gì trâu cô sao hay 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 bong phô liên ta xạ mới nè lục dây lục ta để đâu các điểm rất là liên ta nó cao vật thế hả đây phải để khen trao trao sắp được khen trao trao liên bị ai sợ có hôm hay lai hết khay ọt thọ ngọt thọ đấy ọt thọ đấy ọt hay được bây giờ thọ đây dừng bỏ họ tới dừng nhà tới hay lục dây lục ta nó cao vật thế mơ coi nhú khen vót khen va khen vật sang khen cha khen trao trao khen khen tàu vót tàu va bon liền nè thọ đi bán bon nè chăng ở vậy cột giang đại lục rút phớ cứ prua tài chăng ao ôn ôn bàn từ vót ba lớp tật chất thành từ vót có miên nè xa anh đi cả ơi chỉ vật chưa mày khâu hai đó khâu hai bao nhiêu mà nói ok ok mày bán đâu mày mà đam chun cà phê mà đam mày bạn chăng trăm phần ấy xong tật chọc liền chạm phô chăm trăm năng សូមក្រុមនឹងជម្រាបសួរលោកយាយលោកតាអ៊ំពូមីមីងលោកកំពុងអ្នកម្ដាយទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូយើងខ្ញុំក្នុង Channel Date Mer TV និង Channel Bo Sukun Thia ថ្ងៃនេះបានជួបលោកគ្រូសាជាថ្មីម្ដងទៀតនៅក្នុងគេហផ្ទះរបស់លោកគ្រូបាទជម្រាបសួរលោកគ្រូសង្ហាបាទលើដៃឡើងរំគុណចាថ្ងៃនេះទៅវត្តទីប្រមាណហើយវត្តទី8អូអូយលឺលឺលឺ target ហើយ7វត្តសម្រាប់គឺស្អាតគ្រប់ចាដល់ពេល8វត្តវត្តទី8ស្អាតលឺអូអញ្ចឹងបន្ទាប់ពីស្អាតហើយត្រូវហៀមុនស្មែទៀតអញ្ចឹងបានដល់ពេលខ្ញុំគ្រប់8វត្តអញ្ចឹងបាននិយាយសដីសដើមមកខ្ញុំដូចទុនភ្លុនចាអត់ទេឃើញលោកគ្រូឥឡូវផុសផង់ហ្មងហ៎ណាណាណាក៏និយាយចឹងឃើញលោកគ្រូគាត់ថាវត្តទី8នេះលោកគ្រូបានទៅដល់ជួបយាយយាយតាជីដូនជីមានអារម្មណ៍មិនដែរវត្តទី8នេះគឺជាវត្តមួយដែលខ្ញុំបើយើងនិយាយទៅមានស្នាមដឹកដាមនុស្សសាវរីតាំងតែពីកុមារវ័យមករហូតដល់ពេលនេះនៅពេលដែលខ្ញុំបានទៅម្ដងទៀតមានអារម្មណ៍ថាដូចជាថាទំភើបរំជើបរំជួលហើយទៅវត្តទី8ខ្ញុំមានអារម្មណ៍ថាលោកគ្រូអញ្ជើញទៅខុសពីវត្តទី7ហេតុអ្វីចាទៅវត្តទី7គឺថាយាយៗសតចាក្នុងវីដេអូឃើញសតតែយាយៗនឹងតាតាដល់ពេលគាត់មកដល់វត្តទី8អូធានាថាវីដេអូចុងក្រោយនេះអត់មានលោកតាលោកយាយឲ្យបងប្អូនមើលទេ
សត្វតែចៅយាយពេញវីដេអូហេតុដូច្នេះហើយបានខ្ញុំគិតថាបើសិនជាយើងមើលជោគជ័យគ្នាទេយើងគួរតែនិយាយពីវត្តអញ្ចឹងទៅចោះកុំឲ្យថាអឺគាត់ចេះតែចាក់ពណ៌ពេកបងប្អូនអញ្ចឹងហើយខ្ញុំមានវីដេអូផុសតាំងថាខ្ញុំបានមិនមែនថត់តែបងប្អូនស្រីស្រីទេហើយខ្ញុំមានមូលហេតុច្បាស់លាស់ណាស់ខ្ញុំធ្វើអ្វីក៏ដោយខ្ញុំមានមូលហេតុណាស់ឥឡូវលោកតាលោកយាយជួយគិតមើលពេលកុនធានៅក្បែរសត្វតាកុនធាចាក់ពណ៌ចាទៅថតគេឯងអូយមីអូននេះស្អាតមីអូននោះស្អាតចាបើខ្ញុំធ្វើខ្លួនចង់ស្លាប់ចង់រស់អង្គុយក្បែរនេះសត្វខ្ញុំចាក់ពណ៌ឥឡូវលោកតាលោកយាយជួយគិតមើលទៅចោលសំអត់សំណាស់ពេលដែលគេកំសត់ខ្ញុំអក្រក់ភ្លាមចុះតាឥឡូវនោះហ្វេនខ្ញុំតាអស់លីងឥឡូវលោកតាលោកយាយជួយដាក់ពិន្ទុក្នុងខមមិនមកចាអ្នកណាជាជនរងគ្រោះពិតប្រាកដតាំងពីដើមវីដេអូរហូតដល់ឥឡូវទីថាចេះតែសើគុណធៀមមួយម៉ាត់អត់អឺនៅពេលអឺរឿងខ្លះយើងមិនចាំបាច់សរសើរដោយវាចាតែយើងអាចសរសើរតាមកាយវិការទង្វើចាទង្វើមិនទៅអឺខ្ញុំមិនអាចនិយាយបានទេចាទង្វើសរសើរដូចជាប្រាស់ឲ្យបើកឡានមានបើថាគាត់ទៅថតជាមួយសិស្សគាត់វិញកបោបស្ពាយសិតច្រេងខ្លួនណាអស់មានកន្លែងស្ពាយហើយក៏ត្រូវតែយកមកស្ពាយដែរសោះគាត់នឹងសម្បិតតែសភៅមកក្បាលមិនឲ្យកាន់ផងខ្ញុំមានផោះតាថ្ងៃនេះខ្ញុំកាន់សិលខ្ញុំមិននឹងខ្ញុំនឹងមិននិយាយអ្វីទាំងអស់រហូតដល់លោកតាលោកយាយខមមិនថាខ្ញុំជាប្រុសស្អាតរហូតដល់លោកយាយសាក់ខមមិនថាអូសំណោះលោកគ្រូដេករៀនថាចៅអើយត្រង់ត្រង់ទៅចាត្រង់យ៉ាងណាអញ្ចឹងថ្ងៃនេះយើងនឹងនិយាយអំពីសកម្មភាពយើងបានទៅវត្តធ្វើបុណ្យជាមួយគ្នាបែបសបាយសបាយដើម្បីចែករំលែកដល់បងប្អូនលោកយាយលោកតាយើងអូដំបូងមុននឹងនិយាយជូនបងលោកតាលោកយាយទាំងអស់គ្នាសិនចាយើងបងសិនណាចាជូនបងសិនយើងខ្ញុំទាំងពីរអ្នកនេះគឺបានចេញពីវត្តកំពង់ឆ្នាំងយើងរៀបរាប់ម្ចាស់ទៅស្រុកស្រាជាដើម្បីជៀសវាងកុំឲ្យមានករណីបទៀងបទុំកើតឡើងនឹងគឺថាខ្ញុំនិងលោកគ្រូដីរៀនសហការគ្នាថាលោកគ្រូដីរៀនអញ្ជើញពីបាត់ដបងមកដល់ត្រឹមកំពង់ឆ្នាំងចាណាត់ជួបគ្នានៅវត្តសតចាបើជួបលោកគ្រូដីរៀននេះគឺកន្លែងណាត់របស់គាត់វត្តចេតដីបឆាបាទបើទុកអត់រួចទេបើទុកជាស្រស់ជីវ៉ាស្លៀកពាក់កៅស្អាតយ៉ាងណាក៏នៅតែវត្តនឹងចាក់ដីចាកិច្ចអត់រួចតែម្ដងចាធ្វើម៉េចនេះជីវិតយើងយើងរើសបែបហ្នឹងចាំបីតែកូនណែនក៏ចាគេមិនផ្លាយទេចាខ្ញុំក៏ណាត់ស្រស់ស្រួលមូលមតិគ្នាថាលោកគ្រូអញ្ជើញទៅដល់ត្រឹមកំពង់ឆ្នាំងហើយខ្ញុំចេញពីភ្នំពេញមកដល់វត្តសតចាអញ្ចឹងពេលដែលបានជួបគ្នានោះគឺដូចជាបិណ្ឌទី12ចាប្រហែលជាប៉ុណ្្នឹងអសិស្រ័យពួកខ្ញុំភ្លេចថ្ងៃទីចាអញ្ចឹងបានទៅជួបលោកគ្រូហើយហ្នឹងក៏មូលមតិគ្នាថាទៅកាន់វេននៅឯសៀមរាបមួយវេនទៀតចាអញ្ចឹងខ្ញុំចាប់អារម្មណ៍ខ្លាំងដែលចង់ទៅសៀមរាបដឹងមិនហ៎ចាថ្ងៃដែលយើងបានសន្ទនាធម៌ជាមួយនឹងព្រះអង្គគ្រូធម្មវេនវេស័យចន្ទមនីចាព្រះអង្គបានសរសើរសរសើរសៀមរាបចាសរសើរត្រង់ចំណុចមួយថារឿងក្បាច់ក្បូរបុរាណប្រពៃណីអីនៅមានច្រើនដូច្នេះហើយសង្ឃដីកាមួយប្រអស់របស់ព្រះអង្គបានចាក់បេះដូងរបស់ខ្ញុំទម្លុះខ្ទេចខ្ទីមកតែខ្ទីថាអស់ត្រូវទៅទៅចាហើយចៃដន់នេះបងស្រីគុណធៀបបបួលទៀតចាបោកចូលគ្នាទៀតរឹតតែខ្លាំងខ្ញុំក៏ទៅហើយក៏បានឃើញដូចបំណងឲ្យសប្បាយចិត្តមែនទេចាអញ្ចឹងឥឡូវលោកតាលោកយាយអស់ចម្ងល់ហើយពីវីដេអូមុនបាទវីដេអូមុនគាត់និយាយថាគុណធៀបទៅណាខ្ញុំទៅនឹងខ្ញុំតាមគុណធៀបក៏ប៉ិតមែនទេបងប្អូនទាំងអស់គ្នាចម្លើយចេញពីមាត់គាត់មិនបាញ់មិញហ្នឹងគឺសារភាពថាពាក្យពីមុនដែលនិយាយហ្នឹងក៏មិនប៉ិតទេមិនទៅមិនទៅមែនវីដេអូមុនມັນនិយាយថាតាមគុណធាគុណធាទៅណាគឺទៅនឹងបាទចាវីដេអូនេះនិយាយថាដោយសារតែសង្ឃដីការរបស់ព្រះធម្មវិនិច្ឆ័យវិស័យព្រះអង្គច័ន្ទមនីឯនោះទេទើបធ្វើឲ្យលោកគ្រូចង់ទៅសៀមរាបអត់ទេបោកចូលគ្នាខ្ញុំនិយាយមិនបោកចូលគ្នាតើនេះសណ្ងឯងខ្ញុំបានរិកកອດវីដេអូរិកកອດសម្លេងទុកកុំអីចាក់ពណ៌ខ្ញុំតាំងតពីឆ្នាំនេះរហូតដល់កាន់បិណ្ឌឆ្នាំក្រោយតែសណ្ងដែលខ្ញុំបានថតទុកអូឥឡូវនឹងប្រយ័ត្នប្រយែងនិយាយរួមខ្ញុំអត់ល្អសោះហ្មងហ៎មែនទេចាក់ពណ៌រហូតទៅវិញឥឡូវហ្នឹងអូកុំចឹងអីមក2-3ថ្ងៃទៀតកុំទៅដដែលមិនបាច់មករៀបទេទោះខ្ញុំរងកំនៅចាអញ្ចឹងលោកតាលោកយាយបន្ទាប់ពីបានជួបគ្នាជាមួយនឹងលោកគ្រូដេករៀននៅឯវត្តសតហើយបានស្ដាប់ធម៌ទេសនារបស់ព្រះអង្គច័ន្ទមុនីយ៉ាងពីរោះចាស្ដាប់បែបស្ងប់ស្ងាត់ដោយអត់មានការរំខានចាគឺថាសូម្បីតែមេក្រូអីក៏ស្ងាត់ដែរខ្លាំងតែដង្ហែបន្តិចទេចាបន្ទាប់មកយើងក៏បានធ្វើដំណើរទៅដល់ខាងខេត្តសៀមរាបដើម្បីទៅកាន់វេនទី14នៅទីនោះហើយពេលដែលទៅដល់ខាងខេត្តសៀមរាបនឹងគឺបងប្អូនទាំងអស់គ្នាមិនខកចិត្តខកបំណងទេដោយសង្ឃដីការរបស់ព្រះអង្គចាត់មនីអញ្ចឹងថាអ្នកសៀមរាបនៅកាន់ទំនៀមប្រពៃណីបានច្រើនមែនទែនអញ្ចឹងទីតាំងដែលពួកយើងទៅកាន់វេនទី14នឹងគឺស្ថិតនៅក្នុងទីអារាមដែលមានឈ្មោះថាវត្តច័ន្ទរាំងសីហៅវត្តរោកា
ដែលបងប្អូនងាយរកណាស់ចាមិនពិបាករកទេគាត់ធ្វើដំណើរទៅហួសផ្សារពួកបន្តិចយើងឃើញមានផ្លូវបាត់ស្ដាំជិះចូលតាមផ្លូវហ្នឹងទៅបងប្អូនផ្លូវហ្នឹងគឺយើងទៅខាងវត្តព្រះអង្គត្រង់ក៏ត្រូវចាទៅតាមទៅវត្តលវីក៏ត្រូវពីព្រោះថាខ្លងទ្វារចូលវត្តចន្ទរៀងសៃហៅវរកានចូលតាមច្រកខ្លងទ្វារវត្តលវីហ្នឹងឯងចាហ្នឹងហើយរៀបរាប់បែបនេះគឺវីដេអូយើងនឹងនិយាយអំពីសកម្មភាពយើងហូហែមកដល់វត្តអណ្ដើកអីជូនបងលីតាក៏ប៉ុន្តែខ្ញុំបាទទាំងពីរនេះសូមធានាថាខ្ញុំបាទនាងខ្ញុំខ្ញុំបាទមិនមែនសូមធានាថាខ្ញុំនិយាយទៅវាចេះតែត្រឡប់ទៅលិនដល់សត្វភ័យខ្ញុំខ្លាចតែគាត់ចាក់ខ្ញុំក្នុងវីដេអូឲ្យអត់កាត់តែពីច្រើនគឺនិយាយតែមួយគឺចប់អត់កាត់ទៅទៅបីមិនមកក៏ដាក់វីដេអូទៅដល់ឲ្យគាត់មើលលោកគ្រូកាញ់មានសត្វខ្លាចភ្លើងហីអេខ្លាចដែរឥឡូវព្រះខ្លាយខ្លាយខ្លាយខ្លាំងអញ្ចឹងអញ្ចឹងលោករួចអត់សូវសត់ទេអញ្ចឹងសត់សត់ភិកច្រើនមានទាំងមានទាំង9កន្លះយ៉ាងបងប្អូនដែលលោកយើងលោកតាកាលណាបើស្ដាប់វីដេអូនេះយើងខ្ញុំទាំងពីរអ្នកនឹងជួនរូបភាពផងណានឹងនិយាយបដានឹង insert បានតែបញ្ចូលរូបភាពបដាបងប្អូនស្ដាប់កំដរម៉ោងបាយក៏បានមុនចូលគេងក៏បានអីក៏បានគឺស្ដាប់បែបសបាយសបាយនៅពេលដែលបងប្អូនស្ដាប់នឹងឃើញហាក់ដូចជារូបភាពនឹងវាទៅរលូដោយបងប្អូនលោកយល់តាបានទៅដែរអញ្ចឹងនិយាយរួមគឺថានាំបងប្អូនទាំងអស់គ្នាទៅកាន់បិណ្ឌជាមួយគ្នាតាមរយៈការអធិប្បាយចា៎អញ្ចឹងបន្ទាប់ពីយើងបានទៅដល់វត្តចន្ទរែងសៃហៅវរកានេះគឺអ្វីលើសពីការរំពឹងទុកមិនដែលនឹកស្មានថាមានឱកាសបានទៅកាន់វេននៅក្នុងវត្តដែលមានការរក្សាប្រពៃណីដល់ថ្នាក់នេះទេហើយនៅតាមផ្លូវបងប្អូនទាំងអស់គ្នាតាមផ្លូវទៅកាន់វត្តរកាហ្នឹងយើងឃើញព្រះវិហារស្អាតពេកបាទនៅវត្តព្រះអង្គត្រង់ព្រះអង្គត្រង់មានណាដឹកលោកគ្រូដេករៀនចូលផ្លប់បាទខ្ញុំឥឡូវចាប់ផ្ដើមកាត់រោគាត់ហើយចេះឃើញព្រះវិហារស្អាតវត្តស្អាតសារមន្ទីរស្អាតអូកុំនិយាយចឹងបើចេះឃើញសារមន្ទីរស្អាតឬក៏ដូចជារូបចម្លាក់ស្អាតហ្នឹងខាងណេះហ្នឹងមុនខ្ញុំនិយាយតាមត្រង់គាត់ដូតខាងវប្បធម៌ពេលនេះចម្លាក់ហ្នឹងមុនខ្ញុំជាពិសេសសារមន្ទីរគាត់ចូលចិត្តណាស់អញ្ចឹងហ៎បាទសារមន្ទីរ calling គឺមើលកន្លែងទុកហើយជួយយកខ្ញុំចេញផងចាអញ្ចឹងដោយសារឃើញព្រះវិហារស្អាតពេកហើយបើសួរលោកអ៊ំលោកយាយលោកតាវិញគាត់ថាកសាងយូរហើយម្អូនហ្នឹងប្រហែលមិនដឹងយូរប៉ុន្មានអរេនិយាយលេងសើចឯណាពេលដែលយើងធ្វើដំណើរចុះមកទៀតដល់ពេលដែលយើងធ្វើដំណើរតាមឡានទៅឡានគេហៅថាតួបាទឡានក៏បានហូរចូលអោះហូរមិនឡានបានបើកចូលបាទវល់កង់ចូលបន្តិចម្ដងបន្តិចម្ដងរូបខ្ញុំបាទក៏បានកលេសទៅមើលព្រះវិហារដែលអមជាមួយនឹងក្បាច់ក្បូររចនាយ៉ាងស្អាតហើយមើលទៅគឺថារូបខ្ញុំបាទហាក់ដូចជាកំពុងតែចូលទៅក្នុងសម័យកាលមួយនៅក្នុងសម័យបុរាណម្លេះបេះដូងហរតីរបស់នាងខ្ញុំអស់របស់ខ្ញុំបាទក៏បានចូលទៅដល់កន្លែងហ្នឹងហូយស្រឡាញ់មែនទេគេថាអធិប្បាយចឹងទៅបានតួចូលខ្លួនអរិស្អាតមែនវាស្អាតបងប្អូនដូចឆ្លងភពចូលចឹងបងប្អូនទាំងអស់គ្នាមិននិយាយពីព្រះវិហារស្រស់ស្អាតខ្លាំងមែនតើលោកតាលោកយាយថ្ងៃណាមួយបើសិនជាបងប្អូនទាំងអស់គ្នាបានអញ្ជើញធ្វើដំណើរទៅទីនោះហើយឃើញនៅវត្តព្រះអង្គត្រង់កុំភ្លេចឈៀងចូលផងស្រស់ស្អាតលើសពីអ្វីដែលពួកយើងអត្ថាធិប្បាយជូនអ្វីដែលបងប្អូនឃើញនឹងភ្នែកហាក់មានអារម្មណ៍ថាខ្លួនឯងឆ្លងចូលសម័យអតីតកាលហើយនឹងសើរឿងមួយមិនទៅដាច់ពីមាត់រឿងក្បាច់រចនាជុំវិញព្រះវិហារគាត់ប្រកែធ្វើណាស់បងប្អូនអើយលោកមិនដឹងថាជាគំនិតរបស់លោកតាចាព្រះគ្រូសុគ្រីតឬក៏មូលមតិគ្នាយ៉ាងណាទេអចន្លោះខ្លោងទ្វារនីមួយនីមួយហ្នឹងគឺរូបខុសគ្នាក្បាច់ខុសគ្នាអត្ថន័យខុសគ្នាចាខ្ញុំអធិស្ឋានបងប្អូនខាងស្ថាបត្យកម្មខ្ញុំអត់ចេះហៅទេមិនដឹងថាកន្លែងចម្លាក់ខាងបង្អួចហ្នឹងយើងហៅថាស្អីអញ្ចឹងណាអញ្ចឹងគ្រាន់តែខ្ញុំនឹងបង្ហាញវីដេអូជូនបងប្អូនទាំងអស់គ្នាមើលពីខ្លោងទ្វារមួយពីបង្អួចមួយហ្នឹងគឺរចនាក្បាច់ខុសគ្នាគ្រប់ក្បាច់ទាំងអស់ចាអត់មានជាន់គ្នាទេខាងនេះមានម៉ូតក្បាច់ផ្កាច័ន្ទទៅខាងនោះមានកងោកមានហង្សមានអីចឹងទៅផ្សេងគ្នាទាំងអស់ហើយបើនិយាយពីដំបូលព្រះវិហារវិញគឺក្បឿងហើយក្បឿងពីជំនាន់ដើមមកដល់ពេលឆ្លងកាត់សម័យកាលទឹកភ្លៀងផងស្អីផងហោះហើយមកប្រែពណ៌
ស៊ីគ្នាមួយផ្ទៃមេឃហើយដល់ពេលយើងថតទៅឃើញចាប់ហោះចេញទៀតបាទអូយបងប្អូនអើយពិបាកពណ៌នាណាពិបាកពណ៌ពេកចាអញ្ចឹងបន្ទាប់ពីយើងឃើញថាស្អាតពេកខ្ញុំពីអ្នកលោកគ្រូចូលដាក់មកវីដេអូដាក់មកវីដេអូក៏ដាក់មកវីដេអូព្រាមព្រះអង្គមុនមកព្រះអង្គមុនមកចាខ្ញុំឃើញព្រះអង្គមុនមកចង់រន្ធត់យ៉ាខៃលោព្រះអង្គមកខាត់ថាមិនមកថតវត្តអញ្ចឹងមិនមកថតវត្តអាត្មាអត់សុំអនុញ្ញាតអញ្ចឹងមានណាព្រះអង្គកាន់ទឹកសុទ្ធមកហើយនឹងភេសជ្ជៈមកចាដេសាកូនសិស្សលោកគ្រូបាទជាแฟนជាแฟนតដល់ថាលោកគ្រូអាត្មាធ្លាប់តែរៀនកំពុងតែរៀននៅខេត្តបាត់ដំបងវត្តប្រឆាវត្តវត្តកណ្ដាលអ្ហ៎វត្តកណ្ដាលព្រះអង្គគង់នៅវត្តកណ្ដាលអូអូខេតែខ្ញុំក៏លើបាត់ដំបងអ្នកស្រុកស្រុកខ្ញុំតើស្រុកខ្ញុំហ្នឹងចាអញ្ចឹងក៏បានអរគុណព្រះអង្គហើយព្រះអង្គសួរថាហេតុអីបានត្រូវមកឲ្យហូហែអញ្ចឹងទៅក៏បានបានថាមកកាន់វេនវេនទី14នៅឯខាងវត្តរកាអញ្ចឹងយើងចេញពីវត្តព្រះអង្គត្រង់មកយើងឈានចូលដល់វត្តរកាបាទមកដល់វត្តរកាបងប្អូនទាំងអស់គ្នាហើយខ្ញុំនេះគឺថាជាក្រហស់ហើយលោកគ្រូគឺអន្តិតហើយបន្ទាប់មកហ្នឹងអ្នកមីងចាមីងពួកវេនខ្ញុំមិនមែនម្ចាស់វេនទាំងស្រុងទេបងប្អូនច្នៃច្រើនណាស់អញ្ចឹងខ្ញុំអត់មានលទ្ធភាពទេខ្ញុំចូលរួមចាអញ្ចឹងអ្នកមីងគាត់យើងហៅថាម៉េចណោះអ្នកឧបថាអ្នកមេធំផ្ដើមធ្វើណាបាទបាទប្រធានគាត់ថាប្រធានបុនប្រធានបុនចាគាត់មិនមែនអ្នកធ្វើបុនធម្មតាទេគាត់ធ្វើបុនហើយគាត់ចេះប្របីនីទៀតអូបាទចេះចេះចាគាត់ដេញគាត់ដេញគុណធារៀបចំខ្លួនបន្តិចទៀតធ្វើពិធីក្រុងបលីខ្ញុំជួយឆ្ងល់ប្រដខ្ញុំអត់ស្ូវដឹងខ្ញុំអែបអែបទៅសួរលោកគ្រូបងបងក្រុមបលីមិនបងខ្ញុំរងចាំចម្លើចម្លើដល់ផ្ទះសាពីលោកគ្រូដែលជាអន្តិតលោកគ្រូឆ្លើយមកវិញអត់ដឹងដែរចាំថតមើលទៅអត់ដឹងអត់ដឹងមែនបងចេះជាទម្លាប់ខ្ញុំកាន់បិណ្ឌខ្ញុំមិនដែរឃើញថាគេក្រុមបលីចាលើកទី1ដែរបាទហើយហើយក្រុមបលីនឹងរត់ទឹះទៅណាចាហើយដល់ពេលមានអីយើង2នាក់នេះគេថា0បូក0បងប្អូនលោកតាលោកជីខ្ញុំមិនដឹងមែនធ្វើជាដឹងមិនរឿងមិនរឿងលេងសើចណារឿងប្របីនេះបងប្អូនទាំងអស់គ្នាបើមិនជួបមិនប្រទះមិនយល់ទេចាខ្ញុំពីអ្នកលោកគ្រូត្រុយឡើងវិហារតែពេលឡើងវិហារស្ងាត់ឈឹងអីណាក្រុងពិធីណាពិធីក្រុងពលីដឹងមិនហ្នឹងពេលហ្នឹងខ្ញុំបាទកំពុងញ៉ាំបបរចាស្ទុបវឹងបងញ៉ាំបបរអូយមកធ្វើកម្មវិធីសិនលងពុបលេងពុបដោះបើជើងឡើងសាលាឆាន់មើលណាស្ងាត់ជ្រាបម៉ែណោះទៅធ្វើទឹកតាចាសឡុតមកវិញចុះអ្នកណាគេទៅក្រុងបលីឯកើតនោះក្រុងបលីគេធ្វើឲ្យត្បូងអូទៅទៅអ្នកណាប្រូចទៅទឹះខាងត្បូងពេលដែលឃើញលោកតាចាគាត់ចាប់ផ្ដើមពិធីណាចាឃើញមានអីកូនព្រៀបហ៎លោកគ្រូកូនព្រៀបខ្ញុំគួរឆ្ងល់ចានិយាយថាអឺអានេះយើងទុកឲ្យព្រៀបព្រៀបអីគេថាព្រៀបជួយព្រៀបព្រឹកវាស៊ីអានំនឹងដែរខ្ញុំគួរឆ្ងល់តែមិនហ៊ានស៊ូវិញចាដល់ពេលដល់ក្រុងបលីស្អីណាអីគេកាសាក់អីគេរហូតដល់ខ្ញុំស្ដាប់បានខ្លះចាដូចអញ្ជើញទេវតាគាត់សូត្រធម៌បុរាណបាទខ្ញុំស្ដាប់បានខ្លះដូចអញ្ជើញទេវតាណាគេប្រាប់ពាក្យអីគេឧកាសៈវិបតបដិពីហយសពសម្បត្តិសតយាសពតុខមិនសាយប្រតាំងព្រោះតែឡើងណាមកព្រោះមកហើយអាការសថាចភូមាថាទេវានេះគេនឹងបានន័យថាជាការអញ្ជើញទេវតាប្រកាសដំណឹងបានន័យថាសុំប្រកាសដំណឹងថាពួកយើងទាំងអស់គ្នាថ្ងៃនេះគឺធ្វើវេនបិណ្ឌនិយាយព្រឹសបុលបាទនឹងប្រកាសបាទប្រកាសដល់ពួកទេវតាដែលបានមើលមកពីខាងលើក្តីរុក្ខទេវតាក្តីអាកាសទេវតាក្តីភូមិទេវតាក្តីទេវតាមានគ្រប់មានច្រើនជាន់ថ្នាក់អាកាសទេវតាភូមិទេវតាដែលរសារភូមិរុក្ខទេវតាដែលរសារដើមឈើហ្នឹងគឺប្រកាសគឺអង្គការថាសូត្របលីនឹងគឺសូត្រធម៌ប្រកាសដល់ពួកគាត់ហើយដើម្បីឲ្យមកទទួលស្គាល់ថាកូនចៅកំពុងតែធ្វើបុណ្យចា៎មិនមែនធ្វើស្ងាត់ស្ងាត់តែឯងទេអត់ទេគឺប្រកាសប្រាប់គាត់ចា៎ហើយដល់ពេលគាត់ធ្វើចប់ហើយបងប្អូនទាំងអស់គ្នាសូត្រ3ចប់បាទសូត្រ3ចប់ហើយឃើញលោកតាចាស់គាត់កាយដីចា៎លោកតាចាស់គាត់កាយដីហើយសំណែនដែលរៀបសែនសម្រាប់ក្រុងបលីគឺគាត់ចាក់ទៅខាងក្នុងបាទចាក់ទៅខាងក្នុងគាត់លុបដីវិញហើយគាត់មានខ្ញុំអត់ដឹងហៅអីទេបងប្អូនអធិស្ឋានចា៎ដូចដើមជេចឹងគាត់បាត់ចូលគ្នាប៉ុន្តែគេមានក្បាច់ក្បោខ្នាតគេក្នុងការធ្វើដាក់ពីខាងលើបន្ទាប់មកបានចាប់ដើមយកបាយសីដាក់ទៅខាងលើដុតទៀនដុតទៀនហើយបានចាប់ដើមសូត្រជ្រួយទឹកបាទកាលពីមុនខ្ញុំមិនសូវជាយកចិត្តទុកដាក់រឿងប្របីនេះប្របីនេះទេខ្ញុំគិតថាវាជារឿងមួយដែលធម្មតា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 វាប្រខាត់ពេលចាមិនស្អប់ប៉ុន្តែក៏មិនគិតថាសំខាន់បាទធម្មតាធម្មតាឬខាត់ពេលឬមិនស្អប់អីទេចាក៏ប៉ុន្តែដល់ពេលដែលខ្ញុំចូលទៅខ្ញុំប្រែទស្សនៈរបស់ខ្ញុំដូចខ្ញុំត្រឡប់ទៅនឹកឃើញពាក្យថាមិនជឿកុំប្រមាថចាពាក្យថាមិនជឿកុំប្រមាថនេះគឺយើងអាចលេងសើចបានទេចាគឺពាក្យនេះបានន័យថាបើយើងនិយាយពីសិទ្ធិមនុស្ស
ចានៅក្នុងលោកនេះទោះបីជាយើងមិនគោរពគេក៏ដោយតែយើងត្រូវគោរពសិទ្ធិគេត្រូវឥឡូវឧទាហរណ៍ថាគុណធាចូលចិត្តប្រពៃណីវប្បធម៌ខ្ញុំអត់សូវជាចូលចិត្តទេចាតែខ្ញុំធ្វើដំណើរទៅជាមួយគុណធាទៅទៅមើលទៅអីចឹងខ្ញុំអត់អាចទៅយកទៅខាត់ពេលប្រយោជន៍ស្អីស្អីអាហ្នឹងគឺយើងមិនចូលចិត្តហើយវាជារឿងរបស់យើងក៏ប៉ុន្តែយើងមិនគោរពសិទ្ធិគេចាអានេះពាក្យថាមិនជឿកុំប្រមាថតែបើសិនជាយើងមិនជឿក៏មិនអីដែរយើងអង្គុយមើលគេយើងផ្ដល់ការគោរពដល់គេនេះគឺជាទង្វើរបស់មនុស្សចាបាទគេហៅថាទទួលស្គាល់ភាពចម្រុះរបស់អ្នកដទៃត្រូវគឺជាការបង្ហាញអំពីកម្រិតចំណេះដឹងដែលយើងមានបាទខ្ញុំឧទាហរណ៍សាមញ្ញងាយមួយទេដូចរឿងសែនដូនតាពេលខ្លះវាអាចคล้ายជារឿងសាមញ្ញនៅក្នុងស្រុកភូមិយើងក៏ប៉ុន្តែវាคล้ายទៅជារឿងដ៏សំខាន់បំផុតជាទីសក្ការៈបំផុតសម្រាប់ជាតិសាសន៍ដទៃឬក្រុមមនុស្សដទៃមិនមែនពិធីសែនព្រេននេះមានតែនៅក្នុងប្រទេសយើងនៅក្នុងភូមិយើងនៅក្នុងស្រុកយើងទេអាចមានក្រុមជនជាតិណាមួយនោះក៏ទទួលស្គាល់ពិធីនេះសំខាន់ដែលវាស្មើនឹងយើងឲ្យតម្លៃឧទាហរណ៍ថាប្រទេសកម្ពុជាប្រាសាទអង្គរជាដួងព្រលឹងរបស់ប្រទេសជាតិចាតុងជាតិគឺតំណាងឲ្យស្មារតីជាតិយើងទាំងមូលចឹងទៅយើងគោរពយើងមិនអាចប្រមាថអញ្ចឹងអាចនឹងមានរឿងណាមួយឬក៏ទំនៀមណាមួយដូចជាការសែនព្រេនរបស់គេប្រើនៅក្នុងជនជាតិគេនោះគេឲ្យតម្លៃរបស់ទាំងអស់នោះសំខាន់ដោយដែលយើងឲ្យតម្លៃព្រលឹងជាតិយើងដូចគ្នាចាអញ្ចឹងបានលោកគ្រូថាបើមិនជឿកុំប្រមាថបើយើងមិនជឿក៏មិនបញ្ហាតែក៏បាទមាក់ងាយដែរបាទបាទការមិនប្រមាថដតីវាស្មើនឹងការឆ្លប់បញ្ចាំងពីកម្រិតនៃគុណធម៌របស់ខ្លួនមិនមែនឆ្លប់បញ្ចាំងអំពីកម្រិតចំណេះដឹងទេចា៎រឿងចំណេះដឹងមានខ្ញុំជឿថាយើងរៀនបានខ្ពស់មាន critical thinking មានការចេះត្រួយឫស្អីស្អីហេតុផលអីអូខេអានឹងនឹងមួយតែបើការប្រមាថដតីមិនមែនជាការឆ្លប់បញ្ចាំងអំពីកម្រិតចំណេះដឹងទេតែវាឆ្លប់បញ្ចាំងអំពីកម្រិតគុណធម៌របស់មនុស្សចា៎បាទអញ្ចឹងបងប្អូនទាំងអស់គ្នាបន្ទាប់ពីចាប់ពិធីក្រុងបាលីអូខេមកលះណាចាចាប់ពិធីក្រុងបាលីទៅមិនមែននៅមិនតាន់ផុតអារឿងចាប់ផងនេះអូហ្នឹងព្រៀបព្រៀបព្រៀបកូនព្រៀបបាទអង្គុយឆ្ងល់ឆ្ងល់ដល់ពេលចាប់ហើយមែនទេព្រៀបមែនបាទអញ្ចឹងបានខ្ញុំចាស់ឆ្ងល់ចាយ៉ាអូននេះល្អចាំមកអង្គុយចោលហោងស្គាល់សូផាដូនតាតាមពុតព្រៀបចាំយន្តហីសោះព្រៀបហ្នឹងគឺអូនតូចតូចនៅចាំយកសំណែនណនេះហើយបានជាចាស់បុរាណលោកប្រើពាក្យថាកូនចាបកូនព្រៀបចាអញ្ចឹងទេអីចាដល់ពេលសែនហើយមានចំណែកដែលលោកតាអាចារ្យគាត់កប់ទៅក្នុងដីមានចំណែកដល់កូនចាបកូនព្រៀបមានចំណែកដែលនៅសល់ហ្នឹងគឺចែកទៅកូនចាបកូនព្រៀបចាអញ្ចឹងបន្តមកគាត់ថាកូនព្រៀបបាននំរត់លេងពេញវិហារប្រយបាទអញ្ចឹងមកដល់កន្លែងវិញអ្វីដែលខ្ញុំផ្លែកត្រង់គេគុណធាដូចកាលនឹងដូចជាឲ្យខ្ញុំទៅថតធូប8ទិសនោះចាចាំខ្ញុំចាំបាទឥឡូវខ្ញុំបន្តជូនដើម្បីភ្ជាប់គ្នាឲ្យអញ្ចឹងបន្ទាប់ពីចប់ពិធីក្រុងបាលីនឹងមកចាប់ដើមពិធីបំសួងផងពិធីបំពោះភ្នំខ្សាច់អូនឹងនឹងនឹងបន្ទាប់ពីបំពោះនឹងដល់ពិធីបំពោះភ្នំខ្សាច់គឺយើងត្រូវរៀបចំពុទ្ធធម៌ប្រសងជុំចាឲ្យបងប្អូនទាំងអស់គ្នាបាយសីនឹងជុំខកគ្នាណាចាមានបាយសីមានជុំមានសាលាធរចាហើយបន្ទាប់មកទៀតគឺមានរៀបជាកន្ទោងបាទចាអញ្ចឹងមានរៀបជាកន្ទោងសម្រាប់ដាក់បាយបិណ្ឌហើយមានរៀបជាបាយបិទដបោបាទចាមានបាយបិណ្ឌបាយបិទដបោរៀបចំពីល្ងាចចាមានចាក់កន្ទោងដេកន្ទោងកាត់កន្ទោងហើយរៀបចំជ្រុងបាទអញ្ចឹងលោកតាលោកតាគឺគាត់ចាក់ជេកដើម្បីរៀបចំបូជាបំពោះភ្នំខ្សាច់ហើយគាត់ក៏មានរៀបចំជាជ្រុងនឹងដើម្បីដាក់8ទិសនៅលើសាលាឆាន់ហ្នឹងសាលាធម្មសភាត្រូវចារៀបចំ8ទិសហ្នឹងទៅអធិស្ឋានបងប្អូនទាំងអស់គ្នាជាលើកទី1ខ្ញុំនិយាយតាមចាំខ្ញុំមិនអ្នកជំនួសជំនាញខាងប្របីនេះប៉ុន្តែខ្ញុំចាំបានប៉ុណ្ណាជម្រាបជូនលោកតាលោកយាយប៉ុណ្ណឹងខុសត្រូវយ៉ាងណាកែខៃពួកយើងផងចាអញ្ចឹងពេលដែលរៀបចំហើយហ្នឹងគឺបងទៅឃើញលោកយាយលោកតាកំពុងញាប់ដៃហ្នឹងចាអញ្ចឹងអ្វីដែលខ្ញុំផ្លែកណាមីងភាពប្រធានប្រធានបងគាត់ជម្រាបថាអញ្ចឹងម្ដាយធំម្ដាយធំម្ដាយធំគាត់គឺជាអ្នកដែលខ្ញុំសរសើរទឹកចិត្តគាត់ទី1គាត់ចំណេះដឹងខែខាងបុរាណគេអញ្ចឹងគាត់ប្រកែកមិនដែរពេលគាត់បញ្ជាក់ប្រាប់ខ្ញុំថាបុននេះណាធ្វើណាពីមុនណាទៅឲ្យថារៀបគាត់ណារៀប4ថ្ងៃអូគាត់ថារៀបរោងមុនគាត់រៀបរោងមុន4ថ្ងៃចាធ្វើបុនហើយសារោង4ថ្ងៃប៉ុន្តែគាត់បញ្ជាក់ថាអានឹងបានមុនច្រើនយើងចំណាយកម្លាំងច្រើនប៉ុន្តែខ្ញុំឃើញរូបភាពមួយអញ្ចឹងខ្ញុំរូបភាពបែបនេះបើគិតទៅវាជា20ឆ្នាំមុនចាគេមានអាស្អីគេជេកណាចាចាក់ជេកចាក់ក្បាច់ស្អីគេនោះតឹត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 តឹ
ចាហ្នឹងគេហៅចាក់ជេអូចាក់ជេចាគេហៅចាក់ជេខ្ញុំកម្របានឃើញបែបនេះយូរហើយកម្របានឃើញបាទមានចាស់ចាស់ជំនាន់ដើមណានៅចាស់ណាសម័យឥឡូវកម្រចំណុចមួយទៀតដែលខ្ញុំសរសើរជាងគេនៅទីអារាមដែលខ្ញុំទៅកាន់បិណ្ឌ14នៅវត្តរកាហ្នឹងណាខ្ញុំសរសើររឿងអីមិនទៅការតបតែងផ្កាត្រូវបងប្អូនទាំងអស់គ្នាធ្លាប់ឮពាក្យមួយគេនិយាយថាចង់បានផ្កាស្អាតត្រូវតែទិញផ្កាពីបរទេសមកយកមករៀបចំធ្លាប់ឮព្រះអង្គច័ន្ទមនីព្រះអង្គមានធម៌ទេសនាដែរថាពេលខ្លះយើងមិនចូលចិត្តបរទេសប៉ុន្តែគ្រាន់តែផ្កាមកព្រះអង្គសត្វទៅទិញពីបរទេសមកនៅខាងវត្តច័ន្ទរាំងសីហៅវត្តរកាពេលដែលខ្ញុំទៅផ្កាទាំងអស់គឺសត្វតែជាផ្កាដែលមាននៅក្នុងភូមិបាទគាត់យកផ្កាមកជុលអកម្មជុលយើងហ្នឹងហ្នឹងហើយកាត់រៀបមកដាក់លើជើងទៀនស្រស់ញឹមបាទអត់មានចាំបាច់ត្រូវទិញផ្កាបរទេសមកទេចាផ្កាស្រីមន់យើងផ្កាចន្ទូយើងផ្កាឈូកយើងជាមួយដើមពទាលចាមានពទាលសទ្ធិចាមានដើមរាសីគាត់កាត់តបតែងចូលគ្នាបានហើយមួយទៀតស្លាធរបងប្អូនទាំងអស់គ្នាស្លាធរសូត្រមុនណាស្លាធរនៅតាមទីវត្តអារាមនៅក្នុងទីក្រុងគឺប្រើស្លាធរប៉ុន្តែមិនមែនធ្វើពីដើមចេកទេគឺបတ်របៀបដូចប្រើអំពូលប្រើខ្សែភ្លើងដោតភ្លើងទៅភ្លឺបាទចាសម្រាប់សូត្រធម៌ប៉ុន្តែស្លាធម៌នៅខាងវត្តទីរាមដែលយើងទៅដើមចេកមកស្រស់ស្រស់គួយចាក់អង្គុយចាក់អង្គុយបတ်ចាហើយមួយទៀតពេលចាប់ផ្ដើមឲ្យតែសូត្រធម៌ភ្លាមធូបទៀនអុជភ្លឺចាក់ចាអត់មានប្រើទៀនអគិសនីធូបអគិសនីមកជាមួយទេចាគឺទៀនធូបអុជភ្លឺចាក់ហើយបន្ទាប់ពីទៀនធូបទាំងអស់អុជបំភ្លឺគ្រប់អស់ហើយពេលសូត្រយ៉ាងកាញ់គឺជ្រុចទឹកអូកន្លែងហ្នឹងស្អាតខ្លាំងខ្ញុំស្រឡាញ់រូបភាពមួយនៅពេលដែលយើងឡើងសាលាឆាន់កាលហ្នឹងគុនធាបានឲ្យខ្ញុំអុជធូបធូប8ទឹះ8ទឹះហ្នឹងហើយ8ទឹះហ្នឹងមកហើយមុនដំបូងឲ្យអុជធូបឆ្ងល់ដែរមិនបានត្រូវអុជមិនបានអុជតែកន្លែងបានហើយមិនបាច់អុជ18មិនបានត្រូវអុជ8ទេអុជតែកន្លែងសោះចាដល់ពេលទៅចែខ្ញុំស្រឡាញ់កម្លាំងសាមគ្គីចាអូកម្លាំងសាមគ្គីចាំមើលអូកលេចទៅមើលតាតាមែនទេក៏រៀបចំអីខាងនោះអីសេះកលេចមើលយាយកំពុងបាត់មលូចាកំពុងបាត់មលូបាត់កាប់កតោងដេកតោងដេកតោងហ្នឹងមានមលូនោះមានមលូកាហើយយាយមលូស្លាហ្នឹងហើយចាយាយក៏កាត់នឹងកតោងអីមកណាអោបងប្អូនដែលមានកម្លាំងមានកំហែងនោះទៅធ្វើមហូបទៅអោក្មេងៗក៏រត់លេងអីទៅទស្សនភាពមានតោភ្លើងទៀតហ្នឹងមានតោភ្លើងហើយបើនិយាយពីសកម្មភាពងាកទៅមើលក្មេងទូចទូចក៏ជួយលាងចានជួយអីនឹងហោហែមកស្អាតស្អាតហើយបន្ទាប់ពីលោកតាលោកយាយក៏រៀបចំឲ្យសពគ្រប់ហើយដល់ល្ងាចឡើងបានចាប់ផ្ដើមបំពោះភ្នំខ្សាច់បាទលោកតាលោកយាយធ្លាប់ទៅកាន់បិណ្ឌឯណាមានបំពោះភ្នំខ្សាច់ទេបាទបាទបាទខ្ញុំជួបប្រទេសហើយចាហេតុអីបានជាមានប្រវត្តិបំពោះភ្នំខ្សាច់តំណាងព្រះជូឡាមនីចេតដីអីហោហែចាំវីដេអូក្រោយហ្នឹងហើយហ្នឹងហើយចាគ្រាន់តែថាអត្តន័យខ្លីៗនេះគឺថាពូនភ្នំខ្សាច់ផ្ដាច់កម្មផ្ដាច់ពីអតិកសលដល់ញាតិកាជាពិសេសឪពុកម្ដាយចាអញ្ចឹងបន្ទាប់ពីហ្នឹងមកគឺចាប់ផ្ដើមមានពូនភ្នំខ្សាច់ប៉ុន្តែពូនភ្នំខ្សាច់បំពោះភ្នំខ្សាច់ក្នុងពិធីហ្នឹងខុសពីកន្លែងផ្សេងអូយអូខ្ញុំឡើងព្រឺសវល់អូចិត្តយូរហើយគាត់សូត្របីដងហើយមានយាយគេហៅឆាអីគេនោះបងសំភារអ្នកមីងគេថាអីគេឆាអយហ៎ឆាអូអាហ្នឹងឯងឆាគេហៅឆាអយគេហ្នឹងដូចថាខ្មែរហ្នឹងឯងកាលដែលយើងកឋិនមានយាអយដូចដូចស្រៃចាហើយគោះគោមហ្នឹងឯងហើយយាយក៏យាអខ្ញុំឡងឬសបល់អូយើងអត់ដែលដឹងថាមានគោមមានឈ្មោះត្រូវគោះពេលហ្នឹងហើយភ្លេងនេះភ្លេងប្រចាំវត្តទេណាចានៅទីនោះមានភ្លេងប្រចាំវត្តអូខេភ្លេងអ្នកភ្លេងក៏ជាចំណុះជើងវត្តសម្ភារៈមានស្គរមានគោមមានឈ្មោះដែលត្រូវប្រើប្រាស់នៅក្នុងវត្តគឺជាសម្ភារៈសម្រាប់វត្តតែម្ដងចាកំរឃើញព្រះវិហារដែលមានភ្លេងបុរាណនៅខាងក្នុងនឹងគ្រប់គ្រឿងយ៉ាងណាស់អ្នកមីងក៏ប្រាប់ថាប៉ុណ្ណឹងមិនទាន់គ្រប់ទេនៅខ្វះសម្រាប់ភ្លេងពិនពាទ្យមួយទៀតហ្នឹងហើយតែក្រៃលោកបងប្អូនមានសិទ្ធិអាចអញ្ជើញទៅដាក់បានតែបន្ទាប់ពីហ្នឹងមកជាកម្មវិធីមួយដែលភ្ញាក់ខ្លាំងមែនតើពីព្រោះគាត់ចែកលំដាប់គ្នាល្អណាឥឡូវទៅហៅថាដំបងឡើយមុនធ្វើពិធីមនុស្សទាំងអស់ត្រូវតែទៅដុតធូបហើយអត់មានដុតរំលងបច្ច្រាសគេបានទេចាដុត8ទឹះហ្នឹងបង្វិលពីស្ដាំដៃទៅអញ្ចឹងយើងត្រូវដើរស្ដាំដៃ8ទឹះតាមគាត់ទាំងលោកអាចារ្យទាំងបងទាំងអីហ្នឹងគឺដុតធូបទាំងអស់គ្នាបាទបាទដុតធូបអស់ហើយណាចាមានបែរទៅសូត្រដំបងគឺដូចជាសុំសិលហ៎បងចាដំបងឡើយខាងប្រសងណាចាអស់សុំសិល
បន្ទាប់ពីសុំសិលហើយនោះបានត្រឡប់មកខាងបែរមកខាងភ្នំខ្សាច់វិញកាលថ្ងៃនេះខ្ញុំចាំថាបែរ3ទិសបែរទៅព្រះពុទ្ធរូបម្ដងបំបែរទៅខាងប្រសងម្ដងរួចហើយបែរបែរទៅភ្នំខ្សាច់ហើយបែរទៅភ្នំខ្សាច់សូត្រចាប់ម្ដងចាគឺស្រែកយកអម្ដងគោះខ្មោះគោះកោងនឹងម្ដងហើយមានលោកយាយលោកយាយ3នាក់គាត់បាញ់ទឹកអស់ណែងចាបាញ់ទឹកអស់ហើយមានអ្នកដុតធូបដុតទៀនបន្តរហូតមានន័យថាសោតបដាដុតធូបដុតទៀនបដាទៀនអត់អាចដាច់ទេចាគាត់ថែដុតអូស្អាតអូសបាយភ្នែកសបាយចាស្អាតមែនតើអូនិយាយឡើងវិញព្រឺសបុលចាតែបងប្អូនប្រហែលជាអត់បានឃើញវីដេអូនេះនៅក្នុង channel ខ្ញុំទេឃើញតែនៅក្នុង channel លោកគ្រូដេករៀនដោយសារតែអញ្ញុំទៅធ្វើប៉ុណ្ណឹងខ្ញុំកាន់វេនផងខ្ញុំនឹកតាំងចិត្តពីចម្ងាយថាទីកសោជូនអ្នកម្ដាយខ្ញុំផងគម្រប់ដែរគាត់ចែកឋានទៅ4ឆ្នាំអញ្ចឹងហើយខ្ញុំក៏តម្លាក់កាមេរ៉ាចុះហើយក៏ប្រាប់លោកគ្រូដែរថាសុំធ្វើប៉ុណ្ណឹងឲ្យបានពេញលេញហ្នឹងហើយហ្នឹងហើយបានខ្លះអត់ខ្លះចាផ្នែកខ្លះមិនដឹងអញ្ចឹងព្យាយាមឲ្យអស់លទ្ធភាពចាអញ្ចឹងវីដេអូលោកគ្រូបានច្រើនជាងខ្ញុំមានដែរមានបន្តិចតិចចាតិចតិចអ្នកណាលោកគ្រូបានជួយថតឲ្យទៅបានសល់បន្តិចទៅចាបន្ទាប់ពីចាប់ដែលរឿងចាក់ចេកចាក់អីនឹងមកបងប្អូនទាំងអស់គ្នាយើងដល់វគ្គដែលត្រូវចាត់ការលោកគ្រូដេករៀនហើយអូខ្ញុំសុំទៅមើលកាមេរ៉ាសិនចាត់ការអីទេត្រឡប់មកវិញអត់មានដល់វគ្គគេចាត់ការធ្វើឯងណាងើបចេញទៅមើលកាមេរ៉ាមើលអីទេចាលោកគ្រូអញ្ជើញត្រឡប់មកវិញខ្ញុំភ្លាមបាទអឺពូចូលកន្លែងចូលកន្លែងដាច់ដាច់ខាត់ដាច់កាមេរ៉ាអត់មានដាច់អីទេចូលមកអ្នកណាសត្វតសន្យាជាមួយលោកយាយលោកតាសុំផ្ញើខ្លួនផ្ញើប្រានបាសបាយបិណ្ឌខ្ញុំសុំមិនបានកុហកកុហកមិនឥឡូវសួរងើបបាសបាយបិណ្ឌតើខ្ញុំងើបតន់ងើបតន់ណាបាទសុំមើលវីដេអូបោះបាយបិណ្ឌខ្ញុំមិនបានបោះមេតែខ្ញុំងើបតន់ខ្ញុំបានមានប្រសាដូចនេះនិយាយលោកតាឃើញហ៎បាទរលេះកាយខ្លួនខ្ញុំបានសន្យាសន្យាថតវីដេអូខ្ញុំមានផុសតាងល្អដូចអន្ទង់ចាប់មិនជាប់ខ្ញុំបានសន្យាលោកយាយលោកតាទាំងអស់គ្នាខ្ញុំនឹងធ្វើបន់ខ្ញុំនឹងថតអីដល់ពិធីកាន់បិណ្ឌខ្ញុំបាទអឺបោះបាយបិណ្ឌចាខ្ញុំបាទគឺដូចជាមនុស្សហ៊ានធានាទេអញ្ចឹងខ្ញុំបាទបាននិយាយថាថាមនុស្សហ៊ានធានាអញ្ចឹងឥឡូវបានតបោះអត់ខ្ញុំបានក្រោកបានក្រោកបាទតែมันបានបោះទេបាទបានបោះហើយចាខ្ញុំញ៉ៃលោកតាលោកយាយក្រោកហើយមើលទៅដូចជាទុនខ្លួនដេកវិញចាខ្ញុំប្រាប់អាកំបាំងដែលលោកគ្រូគាត់អត់បានទៅបោះលោកយាយលោកតាទាំងអស់គ្នាដោយសារតែទៅវត្តរាល់ដងគេថាមានក្មេងៗជាកម្លាំងចិត្តធ្វើឲ្យលោកគ្រូទៅផ្ដិតយកទស្សនភាពហ្នឹងដើម្បីចែកជូនលោកយាយលោកតាដែលកំពុងទេសនាតាមគេហដ្ឋានបាទចែកដាំទៅវត្តម្ដងនេះយាយយាយសតយាយសតយាយតាអេមិនត្រឹមតែយាយសតទេយាយបែបបុរាណទៀតចឹងទៅខ្ញុំដូចថាក្នុងចិត្តរបស់ខ្ញុំហ្នឹងដូចថាវាតុនតោទៅខាងបុរាណចឹងដែរដេកបាត់ដេកមិនដែរទេលោកតាលោកយាយហើយវីដេអូណាក៏ដោយក៏មានក្មេងៗស្អាតស្អាតក្នុងវីដេអូរបស់លោកគ្រូដេករៀនណាលើកលែងទៅកាន់បិណ្ឌទី14រោមួយធ្វើឆ្នាំមិនបានខំយ៉ាខំតែឃើញហ៎អ្នកឃើញអើលោកយាយលោកតាយប់នេះចៅសុំផ្ញើគ្រួងផ្ញើប្រានផងនៅវត្តណាគេលោកមានចៅយាយស្អាតស្អាតមកអត់ក៏លេងគាត់ថាឬគាត់និយាយថាក្រុមហ៊ុនរួមក្រុមហ៊ុនរួមគ្នាអាយ៉ាតិចតិចចៅយាយមកគួយចាំឡើងមូខំអត់ឃើញមានណាមកមកស្ទុះយាយមកមួយលាក់ក្បិនមកមួយទៅមកស្ទុះយាយមកមួយតាកាន់កន្ត្រកស្លាតាកាន់កន្ត្រកមកខ្ញុំអាយ៉ាមិនចេះអញចឹងបានដូចបោះជ្រើសទៅចាំបាត់ចាំបាត់ក៏ស្រេចចិត្តថាមុនដំបូងមុនដំបូងគេថាហេប៉ុន្តែហេដេកវត្តប៉ុន្តែទីបំផុតយើងក៏បានហេចូលក្រុងវិញទៅក្រុងប្រាប់គាត់ទៅធ្វើការសិនសិនមែនឡេះតែយ៉ាងហោចដល់ក៏ខ្ញុំបានបំពេញការតាំងបាទបានក្រោកម៉ោងបិណ្ឌបាយបិណ្ឌដែរចាអញ្ចឹងសរុបរួមវគ្គបោះបាយបិណ្ឌហ្នឹងបងស្រីក៏ថាស្រស់ស្អាតខ្លាំងណាស់តែมันមានទស្សនភាពជូនទេដោយសារតែលោកគ្រូគាត់អត់មានកម្លាំងចិត្តណាត្រូវទេតែកម្លាំងចិត្តឯត្រូវតិចចាអត់ទេត្រូវច្រើនចាពួកទៅឃើញយាយអត់ឃើញចៅយាយតែអញ្ចឹងទៅកម្លាំងចិត្តស្ទើស្ទើគេវិញបាត់មិនក៏បានដែរឲ្យតែបើការចាក់ពណ៌គុនធាដែលចាក់ពណ៌ឬក៏បើនិយាយភាសាសាមញ្ញថាបាញ់ខ្ញុំនឹងជាក្តីសុខរបស់បងប្អូនបាញ់ទៀតចុះខ្ញុំសុខចិត្តធ្វើជាមនុស្សអាក្រក់នៅក្នុងកែវភ្នែករបស់លោកយាយលោកតាក្នុងនាមជាសុភាពបរិសុទ្ធគាត់អាងលោកយាយលោកតានៅខាងគាត់អញ្ចឹងណាអូយនៅខាងណាលោកអើយស្អីគុនធាចៅគុនធាសំឡេងបរោះណាអើយសុភាពនារីតន់ផ្លន់គួរឲ្យគោរពស្អីគុនធាដែរខ្ញុំនឹងនិយាយថាម៉េចទេឥឡូវខ្ញុំខ្លាចជន់រងគ្រោះនេះអូយរងគ្រោះខ្លាំងណាស់ណាបាទតារងគ្រោះខ្លាំងជាងនឹងបន្តិចទៀតរត់តរោសោះជួយលោកតាលោកយាយ
ចាំបងនិយាយអត់ជួយខ្ញុំផងមិនត្រូវសាត្រូវណាស់ណាបើនិយាយតាតាមខាងគន្ធាអស់ហ្នឹងតាលោកយាយកុំឆ្ងល់ថាម៉ាយៈនេះមិនបានមានសិស្សស្រីច្រើនចោះឈ្មោះរៀនដោយសារលោកគ្រូត្រូវការកម្លាំងចិត្តលោកយាយលោកតាអត់នៅខាងគាត់តែចាំគាត់រត់ទៅកម្លាំងចិត្តអញ្ចឹងសុំកម្លាំងចិត្តផងចាំគាត់ថាសិស្សស្រីថ្មីសិស្សស្រីក្មេងហើយសិស្សស្រីច្រើនគឺចោះឈ្មោះដើម្បីឲ្យកម្លាំងចិត្តលោកគ្រូចាហើយលោកគ្រូក៏មានកម្លាំងចិត្តមកតតាំងមួយគន្ធាទីអូខេ No problem ចាឥឡូវបងប្អូនទាំងអស់គ្នាយើងរំលងវគ្គបោះបាយបិណ្ឌដោយសារតែលោកគ្រូអត់មានកម្លាំងចិត្តទីចៅជាយអញ្ចឹងហើយលោកគ្រូសម្រាប់បាត់ទៅក៏ប៉ុន្តែរឿងដែលគួរឲ្យភ្ញាក់ផ្អើលធ្វើតបិតថាឃើញតែមានតែយាយយាយតាតានៅវត្តមែនតែលោកគ្រូក៏ធ្វើខ្លួនស្លាប់ស្អែកឡើងព្រោះបងប្អូនទាំងអស់គ្នាយើងកាន់បិណ្ឌមិនត្រូវមករសៀលហើយឆ្លងដល់ព្រឹកស្អែករាប់បាត់ឆ្លងចាអញ្ចឹងមួយល្ងាចផុតទៅលោកគ្រូមិនតន់អស់សង្ឃឹមទេអត់ទេនៅឱកាសចុងក្រោយគាត់សង្ឃឹមថាពេលរាប់បាត់នឹងមានមកហើយចៅយាយបាទគាត់ស្បេតធ្វើខ្លួនទៅពីផ្ទះលោកតាលោកយាយដឹងទេត្រូវទៅវត្តតាំងពីម៉ោង8គាត់ធ្វើខ្លួន9កន្លះបានដល់វត្តចុះវាត្រូវការច្រើនដែរលោកយាយលោកតាណាចង់និយាយថាខែមន់សរដូវមួយឆ្នាំមានម្ដងចាណាយើងមិនបានធ្វើខ្លួនធ្វើប្រានអីកាលដែលយើងធ្វើកិច្ចការងារហ្នឹងវាតែយើងទៅវត្តយើងត្រូវតែភ្លឹងបាទអញ្ចឹងទៅគាត់ស្បែកខ្លាំងបដោយលោកតាគាត់យើងតមាសាមុខវាត្រូវកន្លះម៉ោងមកហ្នឹងអញ្ចឹងហ៎ហើយនៅភ្លុំសក់ភ្លុំអីទៀតចាអញ្ចឹងនិយាយរួមទៅហ្នឹងគឺសាហាវហ្មងអូញ៉ាសាចាទៅលក្ខណៈអាចារ្យតនសម័យហ្មងចាទៅប៉ះចូលចោះជាមួយនឹងលោកអាចារ្យនៅវត្តទេអនកងកងពួកលោកអាចារ្យមែនតែនធัวគាត់ធัวមែនបាទចាខាងនេះធัวដែរធัวសិនបាទធัวអញ្ចឹងពេលដែលទៅដល់ស្រាប់តែតែមិនទៅចាខ្ញុំដួសបាយជូនលោកគ្រូគាត់ឆ្ងល់ដួសបាយមកធ្វើអីអញ្ចឹងមកឆ្ងល់ថារបាត់មែនទេចារបាត់ស្រាប់ឃើញយាយយាយតរងជួរគ្នាប៉ុន្តែប្រសងលោកបែរមុខអញ្ចឹងចាខ្ញុំស្រាប់បាររបាត់ខ្លះខ្ញុំគាត់តែឃើញញាតិញោមពុទ្ធបរិស័ទយកទៅក៏រាប់រៀងខ្លួននៃប្រសងនៅកត់ឡើយទេចានិយាយទូទៅខ្ញុំឃើញណាតែស្រាប់ឃើញប្រសងនៅអញ្ចឹងខ្ញុំគាត់អីលោកប្រញាប់ឆាន់ម៉េចទៅម៉ោង9ហ្នឹងហើយជឿមិនប្រញាប់ឆាន់អីបងវត្តស្រុកនេះឆាន់លឿនសំខាន់គេដួសបាយឲ្យម្ចាស់ទៀតខ្ញុំកំពុងគិតមើលអត់មិនបាយអត់មកហូបពួកគិតចេះអញ្ចឹងហាន់ព្រឹកគេហាន់ថ្ងៃទៅទៅហើយអង្គុយសុកសុកអាគេយកបាយឲ្យប្រសងលោកក៏ឆាន់ហើយអាត្មាក៏ឆាន់ឲ្យញោមញោមក៏ឆាន់ដែរនៅស្រុកនេះតិចបាយតណាល់នេះមួយលោកនៅឃើញចាន់បាយកាន់អីមកភ័យសឡមានអីមានចាសឡមានតែនៅខាងក្រោមតែនៅលើសាលាឆាន់សាលាធម្មសភាឃើញមានគេដួសបាយឲ្យម្ចាស់ក៏ប៉ិតម្ចាស់ទេបងប្អូនទាំងអស់គ្នាទំនៀមនៅខាងស្រុកនោះគេត្រូវតែដួសបាយជូនចាស់ដល់ពេលអីរាប់បាតចាណែដល់ត្រង់ចំណុចកន្លែងរាប់បាតរាប់បាតហ្នឹងមិនខ្ញាក់ខ្ញាក់បាបាលវ៉ារឿងផ្លៃផ្លៃត្រង់ថាយកបាយលុបលុបអញ្ចឹងហើយយើងអញ្ចឹងហើយមិនទៅចាអញ្ចឹងទេបងប្អូនទាំងអស់គ្នានៅខាងស្រុកពួកចាទំនៀមដែលសំឡងទៀតអត់ទេចាអញ្ចឹងតែបងប្អូនទាំងអស់គ្នាមូលហេតុដែលយើងឃើញថានៅលើព្រះវិហារមានទាំងព្រះសង្ឃមានទាំងលោកតាអាចារ្យសាឆាន់អូនៅលើសាលាឆាន់ឈីស្រ័យបងប្អូនចាមានទាំងព្រះសង្ឃមានទាំងលោកតាអាចារ្យយាយជីតាជីដូនជីទាំងអស់គ្នានឹងសុទ្ធតែមានបាយម្ចាស់ម្នាក់នឹងគឺដោយសារតែមុននឹងចាប់ផ្ដើមពិធីរាប់បាតគឺយើងត្រូវដួសបាយជូនចាស់មុនសិនហ្នឹងហើយកន្លែងចំណុចផ្លែកមែនទែនចាចឹងតាតានៅខាងលើសាលាឆាន់មានលោកយាយលោកតាប្រមាណអ្នកគេត្រូវដួសបាយចែកម្ចាស់ទាំងអស់គ្នាហ្នឹងហើយចាបន្ទាប់ពីដួសបាយចែកហើយបានចាប់ផ្ដើមលោកសោតណែចឹងល្អមែនទែនណាចាបន្ទាប់ពីលោកសោតហើយស្រាច់បាច់អីអស់ហើយបានចាប់ផ្ដើមរាប់បាតហ្នឹងហើយមុននឹងរាប់បាតហ្នឹងគឺមានកន្លែងដាក់លុយមានកន្លែងរាប់បាតយើងដាក់បាយអញ្ចឹងយើងអាចនឹងដាក់លុយមុនពេលរាប់បាតឬក៏ចង់ដាក់ដំណើរគ្នាក៏បានដែរចាហើយបងប្អូនទាំងអស់គ្នាខ្ញុំឃើញខមមិនមួយនៅពេលដែលខ្ញុំផុសវីដេអូមុនណាចាគាត់ថាគុនធាយកស្លាបព្រាដួសបាយទៅដាក់ក្នុងកន្ទោងចាมันលួចមើលចាស់ដែលគាត់ធ្វើសោះប្រហែលជាគាត់មើលច្រឡំអញ្ចឹងណាធម្មតាពេលរាប់បាតទៅគឺនៅខាងចុងហ្នឹងគឺមានកន្ទោងមួយហើយចាមានកន្ទោងមួយមានសំពៅមួយអញ្ចឹងយើងដាក់លុយក្នុងសំពៅហើយបាយដែលនៅសល់ក្នុងចានហ្នឹងគឺយើងជលក់ដៃទៅក្នុងទឹកហើយចាប់បាយយកមកដាក់ក្នុងកន្ទោងចាហើយខ្ញុំក៏បានធ្វើអញ្ចឹងដែរបើជាគាត់មើលច្រឡំអញ្ចឹងគាត់ខមមិនថាខ្ញុំហ្នឹងដួសបាយដាក់ក្នុងកន្ទោងអញ្ចឹងហ្នឹងក៏ជាទំនៀមមួយដែរណាចាអញ្ចឹងបើនិយាយអំពីហេតុការដំណើរការឃើញថាប្លែកខ្លាំងមែនទែនពីព្រោះ
យើងរាប់បាតបដាប្រសងស្វាត់ឈៀយបដាដែរចំណុចមួយដែលខ្ញុំផ្លែកត្រង់ថានៅខ្ញុំនៅនេះប្រហែលឆ្នាំហ្នឹងគឺថាឧទាហរណ៍ខ្ញុំពុទ្ធបរិស័ទអញ្ជើញពីគេហដ្ឋានដល់ពេលដែលគាត់ចូលទៅសាលាឆាន់អញ្ចឹងអាសឡរបស់គាត់ហ្នឹងចាប់ដាក់អីហើយណាចាហើយបាយនៅផ្ទះហ្នឹងគាត់យកមករាប់បាតហើយការរាប់បាតហ្នឹងអត់មានប្រសងឯងប្រសងនៅតាមគាត់តាមអីអញ្ចឹងណាចាហើយក៏អូមានអាចតែមានភ្លេងកំដរអីរ៉េរ៉េរ៉េក៏រាប់បាតខ្លួនឯងអញ្ចឹងទៅក៏ប៉ុន្តែចម្លែកកន្លែងដែលយើងទៅហ្នឹងយើងកំពុងទៅរាប់បាតបដាប្រសងស្វាតជាបដានេះចម្លែកហើយពេលដែលប្រសងស្វាតជាចាប់គឺនៅពេលដែលអស់ពុទ្ធបរិស័ទរាប់បាតបាទបាទនៅតែមានពុទ្ធបរិស័ទរាប់បាតប្រសងគឺនៅតែស្វាតជាស្វាតជាតដែរចាមិនឈប់ទេគឺនៅស្វាតជាអញ្ចឹងសរុបរួមបាយគឺមានម្នាក់មួយចានមុនពេលចាប់ផ្ដើមពិធីរាប់បាតគឺសូត្រចាព្រះអង្គស្វាតជាម្សៅហើយយើងទាំងអស់គ្នាត្រូវស្វាតជាសុំសិលអីហូហែសុំសិល5ត្រូវទេចាបន្ទាប់ពីសុំសិលអីហូហែហើយចាប់ផ្ដើមរាប់បាតគឺប្រសងគេហៅអីគេមកដាឆ្នាំបាំងស្គូលដាបាំងស្គូលចាអញ្ចឹងយើងរាប់បាតបដាប្រសងសូត្របដាស្វាតជាដល់រហូតតតចាប់អស់ពុទ្ធបរិស័ទហ្នឹងហើយក៏ប៉ុន្តែខ្ញុំដែរខ្ញុំរាប់បាតដែរតែខ្ញុំរាប់បាតគីឡូមេចាព្រោះគាត់មេវគ្គប្រចាំបងប្អូនទាំងអស់គ្នានៅពេលដែលប្រសងស្វាតជាចាប់លោកតាអាចារ្យគឺបិទគម្របបាតចាប៉ុន្តែដោយសារតែឃើញប្រុសស្អាតចាអូនពេលគាត់ទៅមិនដឹងមិនទេបងប្អូនលោកតាលោកយាយហើយដូចកំមុំស៊ីមរៀនស្រឡាញ់គាត់ខ្លាំងបដ ாய் គុំចេះតែមានប្រសាអញ្ចឹងលោកយាយលោកយាយមកសួររហូតថាចៅថតហ្នឹងបានវីដេអូគ្រប់គ្រាន់ដែរអត់បាទខ្ញុំគឺហើយ slot ហ្មងគាត់ចង់ឲ្យថតនេះនេះនេះចៅរបស់លោកយាយនៅនេះទេបាទចានេះភ្ញៀវអ្នកដំណើរទៅតាមម្នាក់នេះប៉ុន្តែបើសិនជានិយាយទៅគឺខ្ញុំគិតថាមនុស្សយើងមានដំណើរទៀនហ្នឹងមួយហើយក៏ប៉ុន្តែមួយទៀតមុនស្នេហ៍អូមុនស្នេហ៍ហ្នឹងបើសិននិយាយឲ្យមែនទែនទៅគឺខ្ញុំធ្វើបុណ្យបានច្រើនហើយក៏លោកយាយលោកតាមើលមកខ្ញុំណាស់ក្នុងចំណោមមនុស្សទាំងអស់គឺខ្ញុំលេចធ្លោជាងគេហើយលោកយាយតាគេថាអូគាត់ស្ទើរតែហៅខ្ញុំថាប្រុសស្អាតប៉ុន្តែគេថាអូចៅវៃថតមិនគ្រប់ទេថតទៀតចាមែនតើខ្ញុំវគ្គហ្នឹងខ្ញុំស្លុតបដោខ្ញុំថាអូលោកយាយមិនវិញចៅចៅនៅនេះចៅនៅនេះអត់ដូចខ្ញុំនិយាយពីខាងដើមចឹងថាមុនស្នេហ៍របស់ខ្ញុំរីបានតែយាយយាយទេមិនដឹងថាយ៉ាងម៉េចលោកដល់ថ្នាក់ដល់ពេលប្រសងស្វាតជាចាប់លោកតាអាចារ្យដាក់បិទបាតអស់ហើយអូយយាយគាត់ប្រាប់យាយគាត់ស្រែកអលឿនអលឿនយាយគាត់ស្រែកអលឿនអូមានណាលោកគ្រូដេករៀនខ្មឺតទៅបាយចានបិទគូតលោកតាអាចារ្យបើកគម្របវិញទាំងអស់លោកគ្រូដេករៀនរាប់បាតឲ្យបានលោកតាអាចារ្យក៏ដាក់បិទវិញតែតាមពិតទៅគាត់អនុគ្រូខ្ញុំបាទដោយសារតែគណៈពេលដែលបងប្អូនញាតិពុទ្ធបរិស័ទកំពុងទៅរាប់បាតខ្ញុំបាទថតចង់ផ្ញើដល់លោកយាយលោកតាអញ្ចឹងទៅយើងរាប់បាតមិនកើតចាដល់ពេលដែលអស់ហើយបាទយើងម្ដងចាទេណាទេណាចាហើយឃើញថាលោកតាលោកយាយហ្នឹងគឺលងស្រឡាញ់លោកគ្រូដេករៀនតាំងពីថ្ងៃទី1ខ្ញុំក៏មិនដឹងថាមូលហេតុអីដែរសួរនំច្រើនចាសួរតាំងពីអូនមកពីណាចាថតយ៉ាងម៉េចដែរចាមានអីថ្មីអញ្ចឹងគឺគាត់ហៅឲ្យទៅថតក្រែងលោយើងមិនដែលឃើញហ្នឹងហើយចាហើយខ្ញុំមានការស្លុតរន្ធត់ជាខ្លាំងនៅពេលដែលចៅយាយអង្គុយខាងមុខតែគាត់អត់ស្គាល់នេះនេះចូលខ្ញុំមកក្រោកទៀតនេះចូលខ្ញុំមកក្រោកទៀតអូបាទតាទៅទៅដោយសារគុណធាទេបាទចាទៅដោយសារគុណធាឲ្យសតនិយាយចុះចេះឡើងខ្ញុំដូចចូលរន្ទាក់មិនទេបើជាតម្រងខុសចូលតម្រងអញ្ចឹងបន្តពេលគាត់បានរៀនមុនស្នេហ៍គាត់អស់ចិត្តនៅពេញសាលាឆាន់នៅពេញព្រះវិហារនៅពេញបរិវេណវត្តមកគាត់ក៏ទៅជះរៀងគាត់បន្តដល់កន្លែងលៀងចាអូក្មេងក្មេងវាទៅវាក្មេងក្មេងម្ដងញាក់សាច់បងប្អូនអើយទៅដល់មិនជះត្រឹមតែរៀងទេគឺថាទៅចែកលុយទីបាទជះក្មេងក្មេងប៉ុន្មានអ្នកថ្ងៃហ្នឹងលោកគ្រូដូចជា10 10លើកចា10ហើយលោកគ្រូគាត់ចូលចិត្តក្មេងតាំងពីដើមហ៎សំបីតាលោកយាយលោកតាឃើញហើយសោះគាត់គឺក្មេងហើយស្រីស្រីស្អាតស្អាតចាអញ្ចឹងលោកគ្រូគាត់មានអំណោយទានមួយក្មេងខ្លាំងណាស់បាទចាអត់ទេឃើញក្មេងៗចុំនិយាយលេងនិយាយសាច់ការបាទសាច់ការលើកទឹកចិត្តបាទវាចុះវាល្មមដល់ពេលដែលលើកទឹកចិត្តហើយមើលធ្វើល្អឡើងប្រហែលថ្ងៃនឹងអត់មានឃើញចន្លត់យាយសោះធ្វើល្អហើយគាត់ធានដល់លីកាមេរ៉ាហ្នឹងមែនមើលខ្ញុំល្អអុយកំឡុងប្រពុតមកនេះខ្ញុំកំឡុងជិះនឹងបាទមិនដូចមុនទេមិនដូចមុននេះបាទអញ្ចឹងក្មេងៗចេះទេខ្ញុំសប្បាយចិត្តត្រង់ថាពួកគាត់គាត់មកជួយលាងចានមិនជួយមកផ្លែឈប់អត់ទេតង់ពីព្រឹកបាយព្រឹកបាយទីរហូតគាត់លាងអាណាលើកចានក៏លើកទៅអាណាលើកទឹកក៏លើកទៅអាណាជីកលាងក៏លាងទៅចាហើយប្អូនមួយនោះពីលាងលងិតភ្នែកទៀតគាត់ចឹងឯងជួយរាវចឹងអត់មានណាគេប្រើគាត់ទេណាចា
ខ្ញុំស្រឡាញ់ជាងគេត្រង់ថាទីមួយមិនចេះលឺមាត់មិនឆ្លោះគ្នាមិនប្រចាំគ្នាហើយចំណុចពិសេសដែលខ្ញុំស្ទើរស្រក់ទឹកភ្នែកដឹងវគ្គណាមិនទៅលោកគ្រូមិនចែកលុយម្នាក់2,000ចាខ្ញុំគាត់អត់មានរាយខ្ញុំនៅអ្នករត់ដូរតាំងពីធំតែសាលាធ្លាក់ដល់ផ្ទះបាយរត់ដូររាយលោកគ្រូបានទៅអូនមួយគេមិនទទួលលុយហីហើយខ្ញុំសួរថាបងចែកម្នាក់ប្រមាណហើយបងមិនស្រែកថា2,000ចាដល់ពេលអូនអូននោះគេបានលុយ2,500ហ្នឹងហើយគេមិនបានលុយហ្នឹងហើយគេស្រែកពូលេហើយយេចាកន្លែងហ្នឹងបងបងទាំងអស់គ្នាក្មេងត្រង់ភាពស្មោះត្រង់ចាលើក៏សឹកចាប់ប្រាប់លើហើយនេះហើយបើទូទៅធម្មតាលើមយកតែគាត់អត់ទេពូលើហើយហុចមកវិញទាំងគ្មានស្ដាយអត់ស្ដាយទេគាត់អត់មានអារម្មណ៍ថាគាត់ស្ដាយលុយគឺចំណាយរបស់គាត់ក៏ដឹងថាបានប៉ុណ្ណេះបានប៉ុណ្ណេះគឺមិនខ្ចីយកហ្នឹងហើយពូលើហើយគេហុចឲ្យវិញទៀតហ្នឹងហើយអូយកន្លែងខ្ញុំឃើញចង់បាក់បេះដូងសบายហើយឃើញបនហើយអូនអូនណាគាត់មិនមែនលាងចានតែមុខកាមេរ៉ាឯណាបងប្អូនទាំងអស់គ្នាលាងទៅចឹងពីព្រឹកមកអង្គុយលាងលាងហើយគេហើយលាងស្អាតមិនលាងតែផុតពីដៃចានស្អាតបងប្អូនទាំងគ្នាចានអត់ថ្មីទេព្រោះចានវត្តប៉ុន្តែខ្ញុំធានាឲ្យថាចានគឺស្អាតចាលាងផ្កាប់ឲ្យមួយក្រែនៅនឹងទៅអ្នកណាចង់យកប្រើដើរទៅយកប្រើហើយកន្លែងប្រឡាក់គាត់ដកចែកយកទៅលាងតគ្នាចឹងខ្ញុំសម័យឃើញរូបភាពបែបនេះដោយសារតែខ្ញុំខានឃើញយូរចាការខ្លួនឯងនៅពីទូទូក៏ឃើញចឹងដែរធ្លាប់ឃើញដែរដោយសារយើងទៅយើងលាងចានលេអីទៅឲ្យបានប្រព័ន្ធឲ្យបានកៅអីគេប្រៀបកូនចាប់កូនប្រៀបទៅណាបានរបស់របរសល់អញ្ចឹងអត់មានអ្នកគេប្រើទេហៅគ្នាមកត្រង់នេះសុំទសាដល់អ្នកមីងដែលជាបឋមប្រធានអ្នកផ្ដើមកម្មវិធីហ្នឹងហើយហ្នឹងហើយគាត់អត់ឲ្យរបស់សល់ទៅអ្នកណាទេអូអាហ្នឹងចាំហ្នឹងហើយដល់ចំណុចលាងចានហើយមិនទៅពេលដែលលាងចានហើយធម្មតារាប់បាតហើយនិមន្តប្រសងឆាន់ពេលដែលនិមន្តប្រសងឆាន់បងប្អូនប្រកាសជាឃើញតែរូបភាពលោកគ្រូចូលប្រកេនគ្រប់ពេលសួរថាមូលហេតុអីអសីស្រ័យបងប្អូនអស់គ្នាខ្ញុំស្លៀកសពុតស្លៀកអីចេះខ្ញុំអត់ដឹងថាបាត់ជើងមិនឲ្យសំណំសនួនហ្នឹងហើយចាហើយណាមួយប្រសងគង់គៀកឲ្យនៅកណ្ដាលទៀតខ្ញុំអត់ហ៊ានក្រៅលោកប៉ះពីហើយបងប្អូនដឹងស្រាប់ហើយជ្រុងកាមេរ៉ាជួនកាលយើងនៅឃ្លាតពីប្រសងត្រូវតាមក្បួនខ្នាតទៅតើពីដាក់កាមេរ៉ាចូលទៅមើលទៅដូចគៀកលោកគៀកលោកហ្នឹងហើយខ្ជិលកុំឲ្យមានខមមិនចាអញ្ជើញលោកគ្រូចូលប្រកេនសើមែនគ្រប់តាំងប្រកេនភេសជ្ជៈប្រកេនបាយបិទដបោអីអញ្ជើញលោកគ្រូចូលប្រកេនវិញអញ្ចឹងបន្ទាប់ពីយើងប្រកេនលោកឆាន់អីហូហែលោកចាប់ដើមឆាន់ហើយចាពេលដែលលោកឆាន់ហើយគឺយើងលើកជូនលោកយាយលោកយាយចាពេលដែលលើកជូនលោកយាយលោកយាយហើយមិនដល់វគ្គក្មេងខ្មាំងប៉ុន្តែយើងខ្ញុំសូមជម្រាបជូនថាអ្នកមីងគាត់មិនមែនយករបស់សល់យកទៅឲ្យក្មេងទេរបស់ដែលចែកក្មេងមកថងនោះគឺសុទ្ធតែជារបស់ដែលថ្មីមិនទាន់ហូបអូគាត់ច្រកចងអញ្ចឹងមានន័យថាកាន់វេនមួយវេននេះគឺអ្នកមកដល់បានហូបឆ្អែតហើយបានវិចយកទៅផ្ទះទៀតបាទចាធ្លាប់តលឺគេប្រើពាក្យមួយថាងទឹកបន់ទៅទៀនកុំវិចហើយពេលដែលអ្នកណាវិចអញ្ចឹងគឺប្រកាន់ចាប៉ុន្តែជាមួយអ្នកមីងដែលគាត់ផ្ដើមបន់នេះក៏ថាធ្វើបន់ធ្វើឲ្យពេញលិញធ្វើឲ្យបរិបូរធ្វើកុំស្ដាយក្រោយហើយរបស់ដែលគាត់យកទៅវត្តហើយគ្មានរបស់ណាមួយដែលគាត់ដឹកមកផ្ទះវិញទេមានន័យថារបស់គ្រប់យ៉ាងយកទៅវត្តហើយគឺតែអស់ត្រឹមនឹងណងបាទបាទជារបៀបមួយដែលគាត់រៀបចំមើលទៅខ្ញុំឃើញអូយពេញទ្រូងហ្មងអឺច្បាស់ដែរថាការចូលបច្ច័យរបស់យើងចូលទៅវាពេញលិញចាយើងនឹកឃើញពេលណាយើងសប្បាយចិត្តពេលហ្នឹងចាបាទអ្នកដែលដឹកនាំហ្នឹងគាត់មានភាពស្មោះត្រង់ហើយក៏អឺគាត់មុតគាត់ជាងយើងនឹងចាប់ចែងគឺបានន័យថាអញ្ចឹងគាត់បបោចាបបោហើយចាំទៅថាបាទច្រើនបាទហើយក៏យកទៅអ្នកទៅស្រុកយកទៅហូបហើយអ្នកដែលយកទៅហូបនឹងស្មាតទៅគ្នាមិនមែនទៅមានបានអីទៅលោកអូយយកទៅហូបគ្នាមិនមែនយកទៅខ្លះសេះហូបបានមួយខែណាបាទនេះទាំងឯងតែគឺខ្ញុំសង្កេតឃើញកន្លែងនេះអាកន្លែងចុងចប់កម្មវិធីអូចាខ្ញុំគិតថាចប់ហើយប៉ណ្ណឹងចប់ហើយសេរីឡានមកវិញយើងគិតថារាប់បាតប្រសងហើយជូនបាយលោកជាលោកតាហើយចាប់ហើយអញ្ចឹងយើងមិនស្រូតនាំគ្នាមកផ្ទះព្រោះបញ្ញាប់បងប្អូនទាំងអស់គ្នាខ្ញុំបិណ្ឌភ្ជុំនេះគឺត្រូវមកជួបជុំគ្រូសែននៅបាត់ដំបងហ្នឹងហើយហើយលោកគ្រូក៏ត្រូវមកបាត់ដំបងដែរព្រោះផ្ទះលោកគ្រូនៅបាត់ដំបងអញ្ចឹងពួកយើងក៏គិតថាចប់បន់បច្ចុប្បន្នម៉ោង 11:12 ហ្នឹងយើងស្រូតចេញដំណើរមកខេត្តបាត់ដំបងជីវាកុំឲ្យបើកឡានយប់ចាប៉ុន្តែជិះពីយប់មិនបានទេដោយសារអ្នកមីងក៏ប្រាប់ថាគុនធីអត់មានតាន់ទៅណាទេណាម្ចាស់វេនប្រងរត់ចោលកម្មវិធីខ្ញុំអង្គុយគិត
រាប់បាត់ចាប់ហើយនៅមានរត់ចោលកម្មវិធីទៀតមិនចាប់ត្រឹមហ្នឹងបាទគាត់ថាអត់តន់ទេកូនធ្វើប៉ុនធ្វើឲ្យពេញលេងបាទខ្ញុំលឺអញ្ចឹងខ្ញុំរៀងភ្ញាក់ដែរប៉ុន្តែអត់ហ៊ានសួរទេព្រោះនឹកឃើញថាយើងមិនសូវចេះក្បួនខ្នាតយើងរងចាំគាត់ពេលដែលគាត់ជូនចាស់ចាស់អីឲ្យគាត់មានសរងគាត់មានសម្ពុតសចែកជូនយាយយតាតាហើយលោកយាយលោកតាពេលគាត់ទទួលបានទៀនពីយើងហើយទាំងលុយទាំងសរងទាំងអីហើយគាត់សូតឲ្យពោវិញអូយប៉ះហ្នឹងព្រោះមែនតើមករហូតខ្ញុំដឹកដិតដាមរូបភាពមួយដែលខ្ញុំជម្រាបលាគាត់ណាចាខ្ញុំជម្រាបលាលោកយាយលោកតាគាត់សាធុបអូយសុខសប្បាយអូយស្រស់គ្នាចាអូយលើកដៃទៅលើហើយអាចអង់គ្លេសគេ feeling innocent ពួកគាត់មើលទៅ innocent លក្ខណៈដូចថាត្រង់ស្មោះចាមើលមកអត់មានទេអត់មានល្បិចដូចលោកគ្រូទេអត់ទេខ្ញុំក៏អត់មានដែរអត់មានទេលោកអើយអត់សោះហ្មងល្បិចទាំងប្រមាណតែគេថាសុទ្ធតែគេលៀបពណ៌ខ្ញុំទេលៀបបាទចាសំលេងឈាមខ្ញុំបើខ្ញុំទៅជួសមកឈាមស្មោះអញ្ចឹងហ៎ពេទ្យអត់លេងហ៊ានជួសហើយលើឈាមអូឈាមប៊ីអត់មានឈាមស្មោះចាស្មោះឡើងសង្ហាហើយបងប្អូនគិតមើលតើតើទីទីឲ្យគាត់ស្មោះដល់កម្រិតណាទីបាទឡើងលើសហើយណាចា7វល8 9ស្មោះដើម្បីឲ្យខ្លាយទៅជាប្រធានស្មោះខ្លាយទៅជាបរិះគំរូប្រចាំខេត្តត្រឹមត្រូវនេះតាំងពីដើរជាមួយគ្នាប្រហែលថ្ងៃទៅមួយម៉ាត់ចុងក្រោយនេះត្រូវខ្លាំងហ៎ចាលោកគ្រូសុំខ្ចីលុយចាក់សាំងឡានទៅពេញវិញបាទសុំខ្ចីលុយចាក់សាំងឡានទៅពេញវិញអីគេឡានអស់អគុយតែមិនអស់អគុយចឹងឃើញបាទសោះគាត់គាត់ហៅថតពីពេញមកអត់អីទេមកថតមកចាំខ្ញុំចាក់សាំងឡានឲ្យចានេះភាសាគាត់ប្រើជាមួយសោះគាត់ណាហើយយើងប្រាប់គាត់ថាលោកគ្រូសុំខ្ចីមិនមែនសុំទេណាខ្ចីគាត់ថាគាត់អត់ឮទេឡានអស់អគុយនេះវិញចាំនៅនៅអូមកតទៀតចាំចាំមកបងប្អូននេះយើងតសាច់រឿងបាទបន្ទាប់ពីខ្ញុំឮលោកនិយាយថាអត់មានជាម្ចាស់វិញអត់មានរត់ចោលបន់ខ្ញុំអុយគិតអញ្ចឹងថាជានៅសល់កម្មវិធីទៀតហ្នឹងហើយស្រាប់តែពេលដែលយើងចែកទៀនជូនលោកយាយលោកតាអីអស់ហើយគាត់ហៅតម្ចាស់ទៀនឡើងលើសាលាដើម្បីសុំខមាទោសព្រះសង្ឃហ្នឹងហើយកិច្ចខ្ញុំមិនដែលឮសោះកិច្ចចុងក្រោយនេះហ្នឹងហើយកិច្ចចុងក្រោយគាត់ប្រាប់ថាទី1យើងត្រូវសុំខមាទោសដែលយើងប្រើប្រាស់របស់គ្រូភ័ណ្ឌពាក្យគ្រូភ័ណ្ឌចាំឲ្យលោកគ្រូបញ្ញុលចាដែលយើងបានប្រើប្រាស់របស់គ្រូភ័ណ្ឌក្រែងលោយើងមានជើងប្រឡាក់ប៉ុន្តែឡើងជាន់លើសាលាធម្មសភាក្រែងលោយើងមានជើងមិនស្អាតចាឬក៏ដៃយើងមិនស្អាតរបស់ណាមួយតាំងពីការប្រើប្រាស់បន្ទប់ទឹកឬក្រែងលោច្រឡំបេះបោចបិចផ្កាណាមួយដែលជារបស់ទីក្នុងអារាមនេះចារបស់គ្រូភ័ណ្ឌទាំងអស់នេះចឹងក្រែងតថាលឹះលួសខុសឆ្គងត្រង់ប្រការណាមួយដែលយើងមិនបានដឹងចាយើងបានប្រើប្រាស់អស់អង្គអីហូហែនៅក្នុងផ្ទះបាយរបស់វត្តអញ្ចឹងគឺសុំទៅខមាទោសព្រះអង្គចាសុំខមាទោសព្រះសង្ឃហើយមានជាបច្ច័យអញ្ចឹងបច្ច័យចែកចែកមួយគឺសុំខមាទោសព្រះសង្ឃបច្ច័យមួយទៀតគឺទៅខាងចុងភៅដើម្បីឲ្យគាត់ទិញអស់ដាក់ចូលថ្មីនិងអង្គមិនដែលលឺសោះបងប្អូនហើយកិច្ចខមាទោសព្រះសង្ឃនេះចារបស់គ្រូភ័ណ្ឌហ្នឹងមិនខ្មិចលោកគ្រូអញ្ចេះខ្ញុំក៏ធ្លាប់ក៏ឃើញចុងក្រោយឃើញកម្មវិធីហ្នឹងក៏ល្អដែរចាត្រង់ថាយើងទៅវត្តយើងប្រើប្រាស់របស់សង្ឃដូចថារបស់ឬក៏រូបភ័ណ្ឌនេះជារបស់សាងហ្នឹងឯងដូចថាក្រេណាក្រេរបស់របរដែលនៅក្នុងហ្នឹងវាមានគឺក្រុភ័ណ្ឌលហុភ័ណ្ឌផាន់ដាក់ហ្នឹងតែរបស់របរគឺក្រៅចាពាក្យថាក្រុបែធ្ងន់ចាអញ្ចឹងរបស់ខ្លះគឺជារបស់សង់ដែលយើងយកគឺអត់អាចចែកអ្នកស្រុកបានទេចាដែលលហុភ័ណ្ឌនេះរបស់របរដែរតែកំណត់ស្រាលបើនិយាយជារួមមករបស់សង់ទាំងឡាយណាដែលយើងប្រើប្រាស់ដូចជាបន្ទប់ទឹកដូចជាចក្រានដូចជាស្អីដែលដើរជន់ប្រឡាក់ដោយអចេតនាធ្វើឲ្យខូចបែកបាក់បន្តិចតួចអីហ្នឹងសុំខមាទោសយើងសុំខមាទោសចុងក្រោយហើយមិនមែនទៅខមាទោសទៅដៃទៅទេឃើញគាត់មានជូនជាបច្ច័យដល់បងប្អូនរៀបរាប់មិនអញ្ចឹងណាហើយបងពេលដែលឃើញសុំខមាទោសព្រះសង្ឃគាត់តែងតែមានខណ្ឌ5ទៅតាមខណ្ឌ5ហ្នឹងលោកតាលោកយាយប៉ះស្គាល់គ្នានេះបើមិនសូវស្គាល់មិនទៅស្លាមលូបរៃចាគាត់មូរៀបស្អាតចាលើកជូនចាអញ្ចឹងកិច្ចសុំខមាទោសហ្នឹងមិនទៅតែដៃទៅទេហ្នឹងហើយហ្នឹងហើយស្អាតខ្លាំងណាស់បងប្អូនអស់គ្នាប៉ះណា
ថតបានខ្លះថតបានខ្លះដូចជម្រាបលោកយាយលោកតាអញ្ចឹងខ្ញុំទៅក្នុងគោលម្ដងធ្វើបនសុតបាទចាបើលោកគ្រូគាត់ទៅក្នុងគោលម្ដងថតចៅយាយដូចអញ្ចឹងទៅរូបភាពគាត់បានច្រើនជាងខ្ញុំអូខេអញ្ចឹងបានដូចជាថតបានតិចដែរហ្នឹងអញ្ចឹងអូនិយាយចៅអត់មកថតខ្លីៗចាយោយោដែរចាហើយបងប្អូនទាំងអស់គ្នាបន្ទាប់ពីកិច្ចសុំខមាទោសនឹងហើយមានកិច្ចមួយទៀតដែលធ្វើឲ្យបេះដូងខ្ញុំហ្នឹងគឺកាន់តែសង្កត់ថាមិនដឹងថានិយាយពាក្យអីបងប្អូនទាំងអស់គ្នាក្រោយពីកម្មាទោសមានកិច្ចក្រោយកម្មាទោសទៀតកិច្ចក្រោយកម្មាទោសទៀតយ៉ាហីកិច្ចសដុយទៅពេលហ្នឹងគឺចូលជាបច្ច័យម្ចាស់វេនមានច្រើនអ្នកចូលរួមគ្នាហើយយើងមិនមានបច្ច័យពេលហ្នឹងគឺអ្នកមីងគាត់មានអង្គទឹកសុទ្ធគ្រឿងក្រៅស្អីទាំងអស់ដែលយើងប្រើប្រាស់នៅក្នុងវេនទី14នេះបាទនៅសល់ចាអញ្ចឹងហើយគាត់ប្រមូលទាំងអស់យកទៅប្រគេនវត្តសម្រាប់ចូលទៅវេនខាងក្រោយឬប្រើប្រាស់នៅក្នុងវត្តឃើញអត់មានយកអីមកវិញសោះចាំងកអីដែលយករួមប្រើឲ្យនៅរះគ្រប់គ្រាន់ក្នុងវេននឹងឲ្យនៅសល់ប្រគេនបញ្ចប់ហើយបន្ទាប់មកទៀតគឺមានថ្លៃទឹកថ្លៃភ្លើងហ្នឹងហើយហ្នឹងហើយអូយហើយលោកយាយចាគាត់និយាយលេងទេគាត់ថាបន្ទាប់ពីជូតនេះហើយគឺសុំពោចាសុំឲ្យបានពេចប៉ិនប៉ិនកដៃសុំឲ្យបានមានប៉ិនភ្នំក្រៅមួយស្អាតពេញវត្តហ្នឹងហើយយាយឲ្យពោលេខប៉ិនអីផងអើយសុបាយបងនិយាយតាប្រហែលយើងជូនប៉ុនហើយហ្នឹងមែនទេចាចាឥឡូវយើងបន្តភ្ជាប់បន្តិចទៅយើងមិនធ្វើដំណើរពីសៀមរាបមកដល់បាត់ដំបងចាបាទខ្ញុំក៏នឹកផ្ទះដែរបានយកធ្វើបាបចិត្តខ្ញុំពី3យប់ហើយនោះលោកគ្រូក៏ថាហេធ្វើបាបចិត្តមិននិយាយស្រួលបួលបាទអ្នកណាអ្នកណាធ្វើបាបចិត្តអត់មានណាគេទេខ្ញុំនិយាយខ្លួនខ្ញុំឯងបបាក់ចិត្តចានិយាយស្រួលបួលគាត់លោកតាលោកយាយថាទៅតាមគុណធាស្រាប់តែធ្វើបាបចិត្តខ្ញុំធ្វើបាបរឿងដែលគាត់ខូចចិត្តគឺចៅយាយអត់មកវត្តចាអញ្ចឹងកុំឲ្យលោកតាលោកយាយយល់ច្រឡំថាខ្ញុំនេះទួចិត្តអាក្រក់ហើយខ្ញុំក៏ចាប់ដើមស្រស់ស្រាយឡើងវិញនៅពេលដែលខ្ញុំបានទៅវត្តភ្នំបណ្ដាមានហេតុឲ្យលោកតាលោកយាយដឹងហើយបន្ទាប់ពីយើងបានចាប់បនអីហោហាយដោយលោកតាលោកយាយដឹងមិញអញ្ចឹងថាតម្រាំរាប់បាតវេចង្ហាន់ប្រគេនប្រសងជូនបាយម្ហូបលោកយាយលោកតាកិច្ចខមាទោសប្រសងរៀបចំស្អីហោហាយចុងក្រោយនោះអូចេញពីស៊ីមរៀបមកម៉ោង4ឲ្យគត់មកល្ងាហើយគាត់និយាយថាអញ្ចឹងมันចង់បើកឡានយប់ហើយខ្ញុំសួរគាត់វិញថាម៉េចបានមិនចង់បើកឡានយប់គាត់ថានឹកផ្ទះបាទហ្នឹងហើយចាខ្ញុំចង់ដឹងហើយយប់មិញអ្នកណាចាំនៅផ្ទះមិននឹកឯនឹកយ៉ាងហ្នឹងហ្នឹងហើយតែខ្លួនឯងជួយមកដល់តែមិនមើលខ្លួនឯងហ្នឹងមិនសួរទេនេះប្រកាសសំណួរដើម្បីឲ្យខ្ញុំនេះធ្លាក់នៅក្នុងអាតម្រងខុសទេទៅអាតម្រងតម្រងថាតម្រងអាក្រក់និយាយចូលនិយាយឡើងអូជួអាតម្រងហ្នឹងខ្លួនឯងជូនខ្ញុំមកដល់ផ្ទះឃើញដល់ផ្ទះតែទេឡតហ្នឹងមិនបានសួរធ្វើអីអត់នេះបើសិនតែខ្ញុំអត់ចាប់អាចម្លងនឹងបានខ្ញុំអាក្រក់ទៀតណែនិយាយថាអត់បានតែយើងម្លងអត់បានម្លងបានទេរំលងតែអូខេចាអញ្ចឹងបន្ទាប់ពីលោកគ្រូបានមកដល់ផ្ទះហើយគេថាគាត់នឹកផ្ទះខ្លាំងណាស់បាទអញ្ចឹងក៏គាត់កេងលក់អូគាត់ថាស្កប់ស្កល់ព្រលឹមឡើងខលលោកគ្រូក្រោកនៅថាធ្វើខ្លួនមកគាត់សង្ហាជាងអាចារ្យទៀតថ្ងៃនោះវិញអញ្ចឹងដាក់មកភ្លឹងហ្មងអញ្ចឹងមានអីលោកតាលោកយាយគាត់បាន7វត្តហើយចាគម្រប់7វត្តនៅកាន់វេន14ចូលវត្តទី8ហើយចូលវត្តទី8អូយដូចនាគក្បាល8អញ្ចឹងមកបងទាំងអស់គ្នាឲ្យដល់ជះរៀងហ្មងក៏នៅទៅវត្តបាទជួបចៅយាយព្រៀងចៅយាយធ្វើដៃគេតែប៉ុតហ្នឹងឯងចំណុចមួយនេះដែលខ្ញុំចង់និយាយទៅថាខ្ញុំនឹងដើរតែថតគេលួចថតគេអត់បានលួចទេអត់លួចសោះឡើយណាហើយបន្ទាប់ពីចៅយាយធ្វើដៃអញ្ចឹងចាលោកគ្រូយើងគេថាមានភាពចូលជាខ្លាំងចាប្រសងហើយនឹងយាយលេងថតហើយចាគឺដើរថតតែម្អូនម្អូនហ្មងអឺតែប៉ុតទៅចាំធ្វើការថតរបស់យើងនេះគឺជាគេហៅថាការបំពេញសទ្ធាទៀតណានេះបំពេញណាអីគេគេអនុទ្ធនៃទស្សនានុត្តរិយការមើលហើយភ្លឺភ្នែកជាជាក់ភ្នែកណាលោកតាលោកយាយនឹងឃើញហើយភ្លឺប៉ុណ្ណាតិចប៉ុណ្ណាខ្ញុំថតអញ្ចឹងទៅស្រាប់ទៅថតពពុះលុចតកាហៅមកដែរហៅចំអញមកចេះវេចាប្រយតតកាពពុះមិនដឹងហៅអាយ៉ាមកចេះទីថតក្មេងច្រើនពេកដែរអីអីខ្ញុំខ្លាចលោកណាតាមពីគុណនេះតើពេលមានអីប្រគ្រូចៅអធិការហៅទៅធ្វើអីនោះថតនោះផងនោះអីយ៉ាសអល
បងថតនោះផងងាកទៅក្មេងទៀតណែសំបីតែចៅអធិការក៏លោកយល់អំពីទម្រង់នឹងដែរហើយមែនទេលោកតាលោកយាយដោយសារតែមានលោកយាយគាត់អញ្ជើញទៅវត្តគាត់ស្លៀកក្បិនបាទហើយទៅប្រជាអធិការហៅឲ្យទៅស្លៀកទៅថតលោកយាយស្លៀកក្បិនប៉ុន្តែលោកគ្រូមិនបានថតលោកយាយស្លៀកក្បិនទេគឺគាត់ទៅថតចៅយាយចៅក៏ស្លៀកក្បិនចាដល់ពេលបន្ទាប់មកនឹងទៀតគឺព្រះគ្រូចៅអធិការហៅទៅជាលើកទី2មកទៅតែលើកទី2ដើម្បីថតបានលោកយាយម្ដងខ្ញុំថតទាំងអស់នោះអេអូចាំមិនបានបងហៅដល់2ដងអឺលើកទី1ព្រះអង្គហៅលោកសួរថាមកដល់យូរនៅអូទៅបានបានវត្តអានោះលើកទី1សំណេះសំណាងចាលើកទី2គឺហៅឲ្យថតក្បិននឹងឯងចាអញ្ចឹងអត់មានអីទេអញ្ចឹងតែចូលតម្រង់ខុសទៀតឡើយនេះស្រាប់រួមចៅយាយក៏បានថតលោកយាយក៏បានថតបាទតាមពិតទៅខ្ញុំចောက်ថតក្មេងៗដែលគាត់ធ្វើដៃអញ្ចេះហ្នឹងបងប្អូនខ្ញុំប្រពេញសទ្ធាអ្នកសទ្ធាអឺក៏បានលួចថតទេអត់ដល់មានដូចអ្នកខ្លះចាក់ពណ៌ខ្ញុំទេអ្នកខ្លះហ្នឹងអ្នកណាគឺសញ្ញាគាត់ធ្វើដៃអញ្ចេះអញ្ចេះបែរថាអស់ថតមកនេះដែលខ្ញុំចង់ថតមកនេះក្នុងចិត្តហារតីរបស់ខ្ញុំបាទមិនសូវជាចង់ថតប្រហែលទេចាបាទខ្ញុំធ្វើដៃអញ្ចេះដែរមានក៏មិនថតអស់ថ្មថ្មវាអស់តោះលោកយាយខ្ញុំធ្វើដៃអញ្ចេះនឹងគាត់ថាម៉េចហ៎ថតត្រីគាត់ទៀតអោនមកចុះខ្ញុំថតត្រីក្រោយទៅអឺវាអស់ថ្មពេលហ្នឹងចំវាអស់ថ្មតែខ្ញុំនិយាយនេះឲ្យលោកតាលោកយាយគិតមើលថាតើកន្លងមកហ្នឹងខ្ញុំចាក់ពណ៌ឬក៏គាត់អញ្ចឹងណាអឺតាពិតចេះការដែលខ្ញុំថតក្បិនក្តីថតបងប្អូនក្មេងៗក្តីណាចាគឺដើម្បីញ៉ាំងសទ្ធាតាអូមកវត្តជួបត្រីស្អាតអត់ទេបងប្អូនដែលខ្ញុំថតហ្នឹងណាអូខ្ញុំមកវត្តស្រាប់តែមានបងបងថតខ្ញុំធ្វើបន់ធ្វើទៀតខ្ញុំល្អតើលោកគ្រូខ្ញុំនាំគ្នាមកធ្វើវត្តធ្វើបន់នឹងវត្តទៀតឃើញល្អហ៎អញ្ចឹងលោកគ្រូកុំឈប់អត់ថតទេចាត្រូវថតអញ្ចឹងទៀតបន្តទៀតលើកទឹកចិត្តបងប្អូនឲ្យមកវត្តលើកទឹកចិត្តអ្វីអ្វីគ្រប់យ៉ាងគឺធ្វើដើម្បីតែលោកតាលោកយាយត្រូវអូកុសលចាហើយហើយហើយបងប្អូនលោកតាសាក់មើលនេះលោកយាយលោកតាដែលនៅក្រៅប្រទេសលោកតានៅក្រៅប្រទេសនៅពេលដែលឃើញចៅចៅឆ្លាប់តែឃើញចៅចៅស្លៀកពាក់អីសក់ក្រហមហៃឡាយហាក់ខ្លីអត់ថតមិនថតទេអត់ថតទេអត់សក់ចិត្តទុកមើលតែឯងក៏មិនថតដែរអត់ទេអត់ថតទេតិចថាអីឃើញស្លៀកពាក់ខ្លីឃើញស្អាតសិចស៊ីខ្ញុំថតអត់ទេអស់ថ្មរហូតទូរស័ព្ទអញ្ចឹងតែបើឃើញស្លៀកក្បិនណាស្លៀកពាក់ដូចថាអប្សរាលក្ខក្បិនអីចឹងស្លៀកពាក់ប្រពៃនេះចឹងស្អាតខ្ញុំថតរហូតមកស្អាតបដោយស្អាតភ្លឹងអត់រំលងអត់លងចាបើទូរស័ព្ទអស់ថ្មខ្ចីទូរស័ព្ទគេថតតទៀតអូខោបែងជាប់ចង្កេះចនិចហើយដល់ពេលយើងថតហើយយើងបោះហោះទៅយើងផ្ញើទៅហើយលោកយាយលោកតានៅក្រៅប្រទេសមើលក៏អូឃើញវត្តឃើញវាឃើញប្រសងឃើញអាចារ្យឃើញចៅចៅក្មេងៗទៅវត្តទៅវាបានបុណ្យទៀតណែថតនេះបានបុណ្យណាចាបាទអញ្ចឹងអ្វីអ្វីគ្រប់យ៉ាងដែលលោកគ្រូធ្វើគឺព្រោះតែចង់ឲ្យបងប្អូនបានទៅវត្តបាទលើកទឹកចិត្តថាទៅវត្តក៏មានអ្នកសរសើរអានេះគេហៅថា marketing ពិភពលោក marketing ឲ្យពិភពលោកបាទចា marketing ឲ្យវត្តបាទឥឡូវសួរមើលនេះចូលជា BA វត្តដោយស្វ័យប្រវត្តិទៅនេះអញ្ចឹងទូតសុឆន្ទៈរបស់វត្តពិភពលោកដល់ពិភពលោកហើយគិតមើលថាតើនរណាធ្វើដូចខ្ញុំនៅក្នុងនាមជាមនុស្សប្រុសម្នាក់ដែលកំពុងតែពេញវ័យនេះលើសហើយលើសបើយ៉ាងអត់លើសវ័យកំពុងពេញស្អាតពេញសង្ហានេះចាញ់ទៅក្រៅគេហៅលោកអ៊ំពេញនឹងអត់ទេអឺតើវ័យប៉ុណ្ណេះកំពុងតែពេញសបាយណាអ្នកថ្មនេះគេទៅសាក់ថ្មឲ្យជីវិតវ័យប៉ុណ្ណេះកំពុងពេញបង់ធនាគារអត់ទេអត់ទេអើកំពុងតែពេញសបាយគេទៅសាក់ថ្មជីវិតដើរទៅលេង enjoy life រីឯខ្ញុំបាទមកវត្តថតបងប្អូនអបែលោកចាំគិតមើលថាតើនៅលើលោកនេះមានប្រមាណអ្នកដែលល្អកម្រិតនេះអូមានតែចាស់លោកតាលោកយាយម្នាក់នេះទេគួរតែទៅសាលើកទឹកចិត្តគាត់ផងលោកតាលោកយាយបាទចាស់លើកទឹកចិត្តឲ្យគាត់បានទៅថតស្រីស្អាតជាបន្តទៀតបាទចាគួរតែលើកទឹកចិត្តចាដើម្បីឲ្យចំនួនស្រីស្អាតចូលវត្តមានកាន់តែច្រើនឡើងដោយសារតែខ្ញុំបាទណ៎រឿងនេះរឿងត្រូវតែលើកទឹកចិត្តវិញណាចាអញ្ចឹងឥឡូវបងប្អូនលោកតាលោកយាយបានដឹងច្បាស់ហើយពីហេតុដែលលោកគ្រូដេករៀនក៏ទៅទីណាគាត់និយមថតស្រីស្អាតដែលចូលទៅក្នុងវត្តដើម្បីជាការលើកទឹកចិត្តធ្វើ marketing ឲ្យវត្តហើយដើម្បីជាការបំពេញបំកុសលផងចា៎រឿងប្រសង់វត្តកវត្តវត្តណាចាំយើងនិយាយក្រោយណាចាកូននេនអីមានរឿងនិយាយរឿងរឿងនេះដឹងថ្មីចាអញ្ចឹងរឿងនោះយើងកាត់ទៅវីដេអូថ្មីបាទវីដេអូថ្មីតទៅនឹងវត្តអណ្ដើកនឹងយ៉ាងម៉េចប្រវត្តិដូនជីក្មេងនឹងយ៉ាងម៉េចណាប្រសងក៏នេះទូចឲ្យលោកឆាន់ឲ្យម៉េចក៏ទៅហាលបាទហាលអីនឹងគួរតែចែករំលែកដែរចាមែនទេអញ្ចឹងចាំវីដេអូក្រោយវីដេអូក្រោយទៀតណាប៉ុន្តែយើងជូនប៉ុនកុសលពីលោកតាយើងប៉ុណ្្នឹងចុះបិទចុះបាទបិទចុះហ៎បាទ
បាត់មិនបាត់បញ្ចប់កម្មវិធីអញ្ចឹងចេះលោកគ្រូអ្នកបាត់ហេខ្លួនឯងអ្នកដើមមិនបានឲ្យខ្ញុំបានបាត់អញ្ចឹងនេះខ្ញុំគោរពសិទ្ធនេះណាគោរពសិទ្ធហ៎បាទចាអរគុណប៉ុន្តែបាត់ក៏មិនទៅចាក់ពណ៌ខ្ញុំទៀតទៅបានហើយចាត្រៀមហើយចាតម្រុំនឹងធ្វើបាទសួរឥឡូវតាំងជិះឡានមកខ្ញុំត្រៀមតម្រុំការពារខ្លួនឡូតបាទសពគោរពការពារខ្លួនដែរចាំមកបងលោកតាលោកយាយអំពុមីមីងទាំងអស់គ្នានេះគឺជាវីដេអូនេះគឺជាការជម្រាបជូនអំពីទស្សនវិជ្ជាយើងខ្ញុំទាំងពីរនាក់បានធ្វើបន្ទរួមគ្នានៅឯខាងខេត្តស៊ីមរៀបចាបានទៅដល់នៅឯវត្តច័ន្ទរាំងសីហៅវត្តរោការចានៅខាងស្រុកពួកខេត្តស៊ីមរៀបហើយរាល់បុណ្យកុសលទាំងអស់ដែលយើងខ្ញុំបានបំពេញទាំងវេន14ចាទាំងថ្ងៃដែលបានទៅថ្វាយបង្គំព្រះអង្គច័ន្ទមនីចាទាំងថ្ងៃដែលយើងបានទៅបំពេញកុសលនៅថ្ងៃភ្ជុំធំនៅក្នុងវត្តភ្នំបណ្ដើចាជូនជាបុណ្យកុសលដល់បងប្អូនដែលកំពុងតែទស្សនានៅក្នុងវីដេអូនេះទាំងអស់គ្នាចាសូមសុខចម្រើនជួបជុំក្រុមគ្រួសារប្រកបដោយសុភមង្គលហើយប្រសិនបើបងប្អូនទាំងអស់គ្នាកំពុងតែមានវត្តមាននៅទីវត្តអារាមណាមួយក្រៅលោកម៉ោងនៅក្រៅប្រទេសខុសពីយើងអីចឹងណាចាជូនបុណ្យមកវិញផងមកបាទត្រូវហើយបងជូនគ្នាទៅវិញទៅមកចាចឹងអរគុណបងប្អូនទាំងអស់គ្នាអធិស្ឋានផងលេខសាយលឺលួសត្រង់ប្រការណាមួយហើយជួបជាងខ្ញុំទាំងពីរនាក់នៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា